Bà đối với xong
ក៏ពេលវាជូនទៅបងស្រីជើងគុនធៀតជាស្រីខ្មែរកម្មជាតិក្រមរូបកំពុងតែតស៊ូយ៉ាងសុខស្វាយដើម្បីការទទួលបាននៅសិទ្ធិបាទទទួលបាននៅការចង់បាននៅលទ្ធិជាតិសៃហើយការតស៊ូរបស់បងស្រីក៏ទទួលរងនៅការគម្រាមកំហែងមិនន້ອຍដែរបាទអញ្ចឹងសូមអរគុណលោកសៅរ៉េជីវធម្មនេះ ចា៎សូមអរគុណលោកសៅរ៉េជីវធម្មនេះខ្ញុំទន្ធាសូមក្រថ្វាយបង្គំព្រះសង្ឃក៏ព្រះអង្គនឹងសូមជម្រាបសួរដល់បងប្អូនជនរួមជាតិខ្មែរនៅក្នុងប្រទេសនិងក្រៅប្រទេសជាទីគោរពហើយក៏ខ្ញុំសូមអរគុណដល់បងប្អូនជនរួមជាតិដែលតាមដានលើវីរភាពលោកសំរងស៊ីគឺជាកញ្ចក់ឆ្លុះបញ្ចាំងមួយដើម្បីឲ្យជីវរដ្ឋអំពីបានដឹងឮទាំងអស់នៅក្នុងសង្គមចា៎ចំណែកខ្ញុំខ្ញុំយល់ឃើញថារដ្ឋថ្ងៃនេះអ្វីដែល លោកហ៊ុនសែនតែងតែចោទប្រកាន់ទៅលោកប្រធានសមរង្ស៊ីជឿទៅកោសុំជាតិទៅជន់របស់ជាតិប៉ុន្តែចំណែកខ្ញុំការយល់ឃើញរបស់ខ្ញុំទេដែលខ្ញុំតាមដានតាមពីខ្ញុំចូលរួមចូលរួមនៅគណៈបកសមរង្ស៊ីតាំងពីមុនមកខ្ញុំឃើញថាគឺលោកប្រធានសមរង្ស៊ីជាមនុស្សសម្លេងជាតិសាសរបស់ខ្លួនជាមនុស្សសម្លេងលទ្ធិជាតិធម្មតីលោកសមរង្ស៊ីក៏តែងតែប្រឆាំងជាមួយគោលការណ៍របស់លោកហ៊ុនសែនដែលធ្វើឲ្យធ្វើបាបជីវរដ្ឋខ
ពេលដែលលោកហ៊ុនសែនតែងតែចោទថាតកោសំជាតកោក៏បាត់ជាតិបីចំនួនខ្ញុំនៅចាំថាសម្ដេចព្រះមហាក្សត្រគឺសម្ដេចប៉ាគាត់បានចេញបញ្ជាណាភាពស្អាតស្អំនៅតកោសំហើយប៉ុន្តែអ្វីដែលលោកហ៊ុនសែនចោទគឺលោកហ៊ុនសែនក៏ជាអ្នកគេហៅថាមិនគ្រប់សម្ដីវិសាសរបស់សម្ដេចតាដែលចេញបញ្ជានៅភាពស្អាតស្អំនេះតកោហ៊ុនអញ្ចឹងហើយបងប្អូនជនរួមជាតិខ្មែរនិងស្វាហើយគឺលោកប្រធានសំរងស៊ីគាត់ធ្វើអ្វីក៏ដោយ គឺគាត់ក្រំតែប្រឆាំងក្បត់នឹងលោកហ៊ុនសែនដែលធ្វើបាបប្រជាពលរដ្ឋខ្លួនដែលលក់តិចដឹកលក់ដីទៅឲ្យជនជាតិបរទេសការពិតគឺលោកហ៊ុនសែនជាអ្នកក្បត់ជាតិក្រំតែលោកហ៊ុនសែនមិនឆ្ងាយនេះគឺលោកហ៊ុនសែនឈួតបង្វែងដោយសារតែការចាញ់ក្តីលោកប្រធានសំរងស៊ីនៅប្រទេសបារាំងអញ្ចឹងលោកហ៊ុនសែនយកគឺថាគំនុំបន្ទាល់ខ្លួនដើម្បីដាក់បន្ទុកទៅលើលោកប្រធានពីរឿងមួយដល់រឿងមួយការពិតទៅបងប្អូនជនរួមជាតិយល់ស
ខ្ញុំសូមនិយាយថាលោកហ៊ុនសែនជាអ្នកកបតជាតិជាអ្នកបំផ្លាញជាតិលោកហ៊ុនសែនជាអ្នកបំផ្លាញលទ្ធិជាតិតៃប៉ុន្តែលោកហ៊ុនសែនតៃតែយករឿងបន្តខ្លួនដាក់កំហុសទៅលោកប្រធានសំរងស៊ីខ្ញុំថាលោកប្រធានសំរងស៊ីគឺគាត់មិនមែនអ្នកកបតជាតិអ្នកមិនមែនលោកឧត្តមកទេដោយលោកហ៊ុនសែនទេលោកហ៊ុនសែនហើយជាអ្នកកបតជាតិព្រោះលោកហ៊ុនសែនបានប្រៀបធៀបថាកំយកកូនហ៊ុននឹងតកូនសែនទៅប្រៀបធៀបគ្នាវាខុ
កន្លែងថាតកោសំមិនបានទៅបំផ្លាញជាតិមិនបានទៅលក់ដីលក់ធ្លីឬមួយសម្បទានទៅឲ្យយួនចិនណាដើម្បីធ្វើបាបជាបរដ្ឋខ្មែរដើម្បីបណ្ឌិតជាបរដ្ឋខ្មែរចេញពីរំលើឋានដោយលូនហ៊ុនសែនទេហើយលោកប្រធានសំរងស៊ីក៏មិនបានទៅកាប់ដើមឈើមួយដើមបំផ្លាញធនធានធម្មជាតិទេមានតែតកោហ៊ុនទេណាបំផ្លាញជាតិលក់សម្បត្តិធម្មជាតិដើម្បីយកលុយយកទៅដាក់ក្នុងហោប៉ៅផ្ទាល់ខ្លួនហើយធ្វើឲ្យជាបរដ្ឋខ្មែររងទុក្ខវេទនាគ្រប់សពមេបយ៉ាងទាំងអស់រាល់ថ្ងៃបងប្អូនជនរួមជាតិឃើញហើយឥឡូវប្រហែលថ្ងៃនេះណាក្រាន់តែរឿងថាលោកប្រធានសំរងស៊ីមានទុះណាទុះប្រមាថព្រះមហាក្សត្រប៉ុន្តែដែលទុះប្រមាថព្រះមហាក្សត្រនេះជាពិសេសគឺលោកហ៊ុនសែននេះឯងបងប្អូនជនរួមជាតិដឹងហើយអ្វីដែលលោកហ៊ុនសែនធ្វើលោកហ៊ុនសែនតែងតែឲ្យស្ដេចសីហមុនីដើម្បីបថត្រាអ្វីដែលលោកហ៊ុនសែនចង់បានគម្រាមគ្រប់សពបែបយ៉ាងទាំងអស់បងប្អូនជនរួមជាតិយល់ប៉ុន្តែអ្វីដែលហ៊ុនសែនធ្វើហ៊ុនសែនទម្លាក់ឲ្យលោកប្រធានសំរងស៊ីអញ្ចឹងមិនថ្ងៃនេះឃើញអត់ដើរបង្ខំណាឲ្យគ្រប់គណៈបកជាពិសេសជាបរដ្ឋហើយនៅបងប្អូនគណៈបកភ្លើងទៀនដើម្បីចោះញាតតកោទោសលោកប្រធានសំរងស៊ីធ្វើតាមដែលខ្លួនត្រូវការអញ្ចឹងហើយអ្វីដែលលោកហ៊ុនសែនធ្វើសពបញ្ជាក់ថាលោកហ៊ុនសែននេះហើយប្រើអំណាចប្រើសិទ្ធដើម្បីគៀបសង្កត់ទៅលើប្រជាពលរដ្ឋទៅលើគណៈបកទាំងអស់ដើម្បីធ្វើតាមរបស់គាត់ប៉ុន្តែពួកគាត់ក៏ហៅថាអ្វីដែលគាត់ធ្វើណាដោយសារគេគម្រាមចាប់ដាក់គុកដាក់ច្បាប់គាត់ធ្វើមិនមែនចេញពីឆន្ទៈរបស់គាត់ទេគាត់ធ្វើទាំងស្រាក់តិចភ្នែកគាត់ធ្វើដោយថាស្រាក់ឈាមចេញពីភ្នែកដើម្បីដោយសារតែអំណាចលោកហ៊ុនសែនអញ្ចឹងហើយប្រទេសកម្ពុជាទាំងមូលគឺជាប្រទេសជាពលរដ្ឋប៉ុន្តែលោកហ៊ុនសែនគាត់មិនដែរចាប់ទុកថាប្រទេសក
Cambodia cứ bị tiếp chịu rót tiếp cất chấp tất cả một tên này cứ chịu bị tiếp cầm cua sai tụi con cất thua quay tam tay ẩm bơi chất cất thua quay tam tay ẩm bơi chất cất mình đây cất tha bị tiếp chít lịch luôn cầm ca được non được bao quát chịu rót tiếp này để sai tại cầm ca được non được bao quát thế chưa ngày quay cái đây bằng phôn chưa được chết cua thì chịu sao đây nát lục hồn sai rót ngay đi cất cầm bông tai đào khâu sna nát khâu sna được luôn anh khâu sna hai cất lại chạy bẩm nói bẩn tích bẩn tuôi nâng hai cất đào sầm lót bị chia bờ mình men từ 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 lót sầm lên cho nó tới tới sầm lót bị chia bờ tha ai bị chia bờ rót miên tại qua cho nó ai cả nặng bạc bị chia chôn tê ban vật tê bị chia bờ từ tôi ban là thiết chia thập tay vật còn trong ca đừng nói một bà quạt phân tay cặp thua ở vậy ní bơ xin chia bị chia bờ mình qua cho nó ai cả nặng bạc chia chôn nâng miên sừng kềm cả lần nâng hai ở vậy đây ní cái hao thắt cầm riem sấp sấp mong nâng lục sao vậy lẹ cứ cất cầm riem bị chia bờ cất mình ban ní thế cất mình ban từ ở nỉ dây tha ở qua cho nó từ oi cả nặng bạn na cứ đầm bay đặt non một tay oi tay miên là thi chơi tập tay chơi vợt như thế cứ có cầm riem oi tập qua cho nó oi cả nặng bạn quật đây mà nó pro cắt thua vậy rồi cắt thua tam tay mình chia mê được qua quật rồi ngày nay cắt cầm bung riem cho mọi cầm play đôi bằng ôn chung được chết thôi nhỉ chung chết yun cắt riem cho oi miên nó lì cắt sang tâm tư đầm bay mình to qua cho nó oi quật đầm bay oi cắt mình to hôm nay tập một chết chân bằng ôn chia vợt cua thì cha là na oi kích ไอ้มาจับเหมือนกันถ้าเนี่ยขบชีตคือเนี่ยนะคือตะโกนหุ่นเนี่ยไอ้เขียนเนี่ยขบชีตมันแมนตะโกนซ้อมแรงซีขบชีตได้คือตะโกนหุ่นเพราะทั้งไงนี่กัดแกหาท่ามนุษย์กัดโดยปีกอลจะรักให้นะแต่กัดเมียนเรื่องวิเวียตะตอนเคลื่อนจมูกโลกเทียนรำซ้อมแรงซีปันไตกัดดาวมาโกงกะเป็นหมดเตะสำลับไปซ่วงนี่สำลับไปซ่วงนู้สำลับไปเชียบรอดดำไปไอ้เพื่อตามมาบอกกัดดำไปเจ้าหน้าตะโกนกูต้องโลกเทียนซ้อมแรงซีจังไฮโลกุนแซงเขียนเนี่ยขบชีตจังให้เข้มจรวงกับบัตรสินแจបាទអរគុណច្រើនលោកស្រីសម្រាប់ការបង្ហាញនៅចំណុចទស្សនៈនៃការមើលឃើញថាអ្នកណាដែលស័ក្តិសមជាជនបរទេសណាដូចតែប្រធានបទយើងបានដាក់ចឹងដូច្នេះយើងបានយល់កាន់តែច្បាស់ហើយតើលោកហ៊ុនសែនជានរណានោះបើតែបច្ចុប្បន្នគាត់ឡើងកាន់អំណាចតាមរយៈការលើកបន្ទប់ពីដើមទីមកគឺតាមរយៈការលើកបន្ទប់របស់អាណានិគមយួនហើយបន្ទាប់មកប្រកាសបានចាញ់ឆ្នោតដល់ឆ្នាំ1993គាត់បានឡាំប៉ាគាត់ចង់បានប្រកាសអភិគមគាត់នាំទៅហ៊ាននាំកូនចៅគាត់ណាហើយមានយួននៅពីក្រោយហ្នឹងគឺគាត់បានគម្រាមទៅសម្ដេចតាកាលពីឆ្នាំ1993ហ្នឹងគឺបានមិនព្រមឲ្យគាត់បានធ្វើជានាយករដ្ឋមន្ត្រីទី2ទេគាត់នឹងបង្កើតនៅតំបន់អាគមដូចជាខេត្តមួយចំនួននៅខាងកើតទន្លេមេគង្គហ្នឹងនឹងគ្រប់គ្រងដោយគាត់បាទដូច្នេះហើយមានការសម្របសម្រួលក្រោមមូលបដិជ្ជារបស់អតីតព្រះមហាក្សត្រគឺព្រះបរមរតនកោដ្ឋសម្ដេចព្រះនរោត្តមសីហនុក៏មានឲ្យប្រទេសកម្ពុជាយើងមាននាយករដ្ឋមន្ត្រីទី1នាយករដ្ឋមន្ត្រីទី2នឹងរហូតមកហើយអក្រងការដឹកនាំបែបនេះក៏បង្កើតឲ្យមានការធ្វើរដ្ឋប្រហារឆ្នាំ1997ឲ្យមានការសញ្ញាចុះហត្ថលេខានៅរដ្ឋធម្មនុញ្ញបន្ថែមនៅលុបសញ្ញាបន្ថែមដែលធ្វើឲ្យយើងបាត់បង់នៅទឹកដីបាត់បង់នៅព្រំដែនទឹកបាត់បង់នៅកោះត្រល់អីជាដើមនឹងហើយយើងនឹងមានចាក់បញ្ចាំងចែកជូនទៅប្រិយមិត្តសិកជនអំពីសម្លេងដែលលោកហ៊ុនសែនបានគម្រាមរំលាយរបបវិជានិយមបង្កើតឲ្យមានប្រទេសមានជាប្រទេសសាធារណរដ្ឋមានអត់មានស្ដេចទេគឺមានតែប្រធានាធិបតីហើយសម្លេងនេះក៏បានបង្ខំជាសាធារណៈជាច្រើនមកហើយដែរគឺសម្លេងរបស់លោកហ៊ុនសែនហើយដោយសារមានការលើកឡើងពីបុរសស្រីគុណធាខ្ញុំសូមអនុញ្ញាតវាគ្មិនយើងពីររូបបន្តទៀតនេះចាក់នៅអ្វីដែលជាប្រសាសន៍របស់លោកសំរងស៊ីបន្តិចមុននឹងឈានចូលឬក៏បកលពេលវេលាជូនវាគ្មិនយើងពីររូបបន្តិចទៀតបាទអញ្ចឹងសូមពេលមកទស្សនាជនក៏ដូចជាវាគ្មិនយើងនៅក្នុងទីនេះសំដាប់ទស្សនៈដូចតទៅគាត់ព្រួយបារម្ភពីអនាគតរបស់គាត់អនាគតគ្រួសារគាត់គម្រោងបន្តពូជរបស់គាត់ហើយអ្វីដែលខ្ញុំលាតត្រាងនេះគឺបង្ហាញថាលោកហ៊ុនសែនបានធ្វើអំពើអាក្រក់ច្រើនណាស់ដែលគាត់មិនអាចបិទបាំងបានទេគាត់ដែលគាត់ខឹងខ្ញុំចុងក្រោយនេះខឹងមែនទែនគឺដោយសារគាត់ចាញ់ក្តីគាត់ចាញ់ក្តីនៅប្រទេសបារាំងក្នុងប្រវត្តិសាស្ត្រប្រទេសកម្ពុជាប្រវត្តិសាស្ត្រចុងក្រោយនេះណាគឺជាលើកទី1ហើយដែលលោកហ៊ុនសែនចាញ់ពីព្រោះបើរឿងតតាំងគ្នានៅមុខតុលាការតុលាការនៅស្រុកខ្មែរលោកហ៊ុនសែនឈ្នះជានិច្ចពីព្រោះតុលាការនៅស្រុកខ្មែរគឺជាតុលាការអាយ៉ងលោកហ៊ុនសែនអញ្ចឹងលោកហ៊ុនសែនបញ្ជាតាមចិត្តហើយតុលាការនោះឲ្យលោកហ៊ុនសែនឈ្នះជានិច្ចតែលោកហ៊ុនសែនគាត់ប្រថុយគាត់នឹកឃើញអីទេគាត់ប្លត់ឈ្នះគាត់ប្រថុយមកប្តឹងខ្ញុំនៅចំពោះមុខតុលាការបារាំងតុលាការបារាំងខុសគ្នាពីតុលាការនៅប្រទេសកម្ពុជាខុសគ្នាដូចមេឃនឹងទេគាត់បាត់ហើយមកប្តឹងខ្ញុំចាញ់
đăng tin mới chành cho nó khởi thiết chành thiết vì quốc ta lá ca bà răng thì cắt đây kỷ niên ẩn hay kỷ niên ẩn chấp mắt kỷ niên cả tết vô thể khoa kỷ ẩn si dầm nâu kỷ ẩn tạp bằng chia nó nè đối chứ này bởi dân thuê lõ bởi dân thuê trư cứ dân chứ này hay hay bởi dân thuê ạ cọc dân thuê khóc cứ dân chành à chắc mà to tôi kia chủ mươi thiết mà to tôi chủ mươi trong nơi mà tên bà răng quạt chành nó quạt thắng nè thì quốc quạt mặt ai chành sao quạt thảo chứ nơi sống khám ai chứ này chỉ nếch nhà nó chỉ khoa mà quạt thảo mau sập bén chứ này chính là tiệt còn được xem nó còn sửa máy còn vô sóng á đòi bao giờ bé còn chạy nó khẳng nặng thời à đấy nó cứ chia ưu tiên ho mới ấy phần là riêng cho nó nặng đại quạt bật thay đồ mới là riêng học đồng đi ní quạt bật thay đồ mới là riêng chi thì chi ní bật thay làm mới là bật thay mới chân đó chẳng thấy quạt chạy ta biết là riêng cho nó nhất trong trong ai quạt đang trong trong ai quạt đang trong vì riêng lâu cài lại trong tha hơi tha bà xong là chia sẻ là sao video dân cặp bàn một nó là clay hay bắt bàn tay về chưa chuẩn bị khâm đá để dân mới chơi thả rồi không sai hạ cùng cùng tay chặt lo to tôn là sao tại khăn lục phẩm gì ở trên đây là ai là cả ai tiền mua là tiền của rạp và cho ở việc quân dân à cao tiết miền cũng nên làm tất cả cho khơi rồi còn miền ở vây lực làm một thêm từ lời ở vây đây còn xây quân thiên bản lực lắm rồi còn miền tiện hay có ai chơi tiết đại việt tiện hà bộc tôn hôn san đang lục xong mà xin đi mà nè na trong cái nào pi nè đang xả xong thì tôn quả thiệt à chắc xong cùng chơi lục xem sau đây bạn à à xong phần luận lục xong nhé à chơi được bóng khi ông xong cặp phải được công việc thì ra như thế đó công việc ông xong thì được xua cục này bọc ôn trên tập tiết để lòng được cao cái là bật xong lên โลกอาเปียโลกไตรเตียนะครับเลยจบถ้าเป็นอ้อยเปรียบเทียบระหว่างตะโกนหุ้นเป็นตะโกนซ่อมอันนั้นจะเก็บซ้ําตรงเป็นเต้นคําถามอะไรแต่ตะโกนหุ้นหรือตะโกนซ่อมตรงไปแต่เนี่ยในนําเรื่องเรียนสังเกตโนเปรียบเทียบนําเรื่องไทยแม้นั้นอาญาโทไทยนึงมีน้อยเปรียบเทียบระหว่างมีที่เห็นธรรมดาธรรมดาตัวเปรียบหนึ่งปกายเนี่ยตามหนึ่งในคำเกียร์ป่ะอันนั้นคือขั้นเป็นเส้นคือว่าปกายเนี่ยตามในคำเกียร์วิจัยปกายบ่มเราพอจะย่อยป่ะแต่เนี่ยจะเห็นเราประเทศไทยนั้นที่บ่มเราพอจะย่อยเจี๊ยบโดยเฉพาะเนี่ยเปรียบเทียบเงินบาทเลยอันนั้นคือสมัยนั้นไทยขั้นเป็นเส้นโดยเฉพาะยิ่งเชียนมอกพอจะฟีนฟีนอันนั้นยังกันติดป่ะมันเต้นหายแต่ตะโกนคนหนึ่งដើមឡើយថាមានប្រវត្តិអ្វីខ្លះហើយមានបានធ្វើអ្វីដើម្បីជាតិខ្លះបាទប្រកលហ៊ុននឹងគឺតាមដែលយើងបានដឹងបានឃើញនឹងគឺលោកហ៊ុននាងជាផ្លេចវត្តមួយរូបដែរបន្តមកហ៊ុនសែនជាផ្លេចវត្តបន្តទៀតតែប្រវត្តិលោកហ៊ុននាងនឹងកាលតែគាត់នៅវត្តគាត់បានលួចទៅជើងលោកលោកមួនអ្នកស្រុកហ្នឹងហើយគឺអត់មានអ្វីធ្វើឲ្យឈៀតយើងរីកចម្រើនទេតកលហ៊ុនអរិយឯតកលសំវិញយើងបានឃើញទាំងអស់គ្នាហើយឯកសារដែលព្រះបរមកតរបស់យើងដែលបានចេញជាអលិខិតជំនឿអំពីប្រវត្តិការតស៊ូរបស់លោកសំសារីថាអ្នកតស៊ូដើម្បីប្រជាជាតិយើងជាប្រកបមែនបាទអលឹងរឿងតកលទី2ឥឡូវនេះយើងចង់បញ្ជាក់ទៅដល់អ្នកដែលគ្រប់គ្រងអាលោកហ៊ុនសែនថាអ្នកណាជាអ្នកស្បត់ជាតិអាពិតប្រកបរឿងលោកហ៊ុនសែននិងលោកហ៊ុនសែនទី2បាទកាលទីម្សិលមិញនេះខ្ញុំបានលើកម្ដងហើយថាជាតិនឹងមានអ្វីខ្លះជាតិយើងមានទឹកមានដីមានព្រៃព្រឹក្សាមានរះមានរ៉ែមានប្រជាពលរដ្ឋបងបងរួមគ្នាទៅនឹងពីហៅថាជាតិហ្នឹងហើយដល់តែពេលយើងពីអ្នកតស៊ូប្រឆាំងជាមួយហ៊ុនសែនដែលជាហ៊ុនសែនថាក្បត់ជាតិហ្នឹងគឺវាផ្ទុយពីជាតិទៀតបាទអត់តែអ្នកណាប្រឆាំងលោកហ៊ុនសែនគឺចោទថាក្បត់ជាតិតែម្ដងបាទហ្នឹងហើយការរិះគន់របស់លោកជនសំលេងទីដែលរិះគន់ទៅលើព្រះមហាក្សត្រហ្នឹងក៏ត្រិះគន់ដើម្បីផលប្រយោជន៍ជាតិមិនមានផលប្រយោជន៍ផ្ទាល់ខ្លួនទេវាសម្ដីរបស់លោកហ៊ុនសែនវិញគិត
ุมเรียมปัดกุมเรียมเปรียมหักสัตว์ตำรองครับว่าสั้นเกียเปรียมหักสัตว์ผมทาเล่นเปรียมหักสัตว์ไปแต่ไปได้ว่าเปรียมหักสัตว์ก็คงจะหนึ่งคลายได้คือปัดกุมเรียมบอสันจะเปรียมหักสัตว์เรียนเจาะทักเลขาบอกเป็นบันแถมติดโรเวียงกัมพูชาเวียดนามนึงจัดหนึ่งรุมเรียมจอลตำรองเกียระบบเปรียบเทียบย้อมหมดระบบสาธารณรัฐเราเคยไงยังเคยไงบางคนเดี๋ยวควบคุมโลกุนแซนนึงยังอยู่บ้านเคยไงในตรงนี้เบอร์สั้นเกียร์กดโน้ตแต่มันเคยเทียบมันติดเทียบโลกสาวเกาหลีหนึ่งเมียนสำเร็จว่าคุณแซนเตรียมนั้นจะไม่จับผมพลื้ออ่อยกดการแต่พลื้อบาทอันนี้ยังยิ่งอ่อยจะปักปักโลกุนแซนใจแต่งจะเพิ่มสำเร็จทำยี่อ่อยจะปักปักนั่นยังจังยังปักโดยคุณแซนยี่ได้เฮ้ยเจ้าที่ถักปัดเทียบโลกเพียงสมิธีบานกักใดอ่อยในเวียดนามประมาณแม่ประมาณกิโลให้คุณแซนนั่งบานกักใดอ่อยในเวียดนามนั่งยังบ้านเคยแต่กักใดเจดแดนใดไปเกาะตรอลยังยังบ้านเคยถึงออกนี้ให้มันเมนคอนโทรลคุณแซนให้คุณแซนอย่าไว้จะเจือจะแต่ให้จังได้บ้านลูกคนแสนบ้านโตเสียบมเป็นเหมือนแทมประกวดกอดตอลต่อยจึงเกิดเวียดนามเบอร์สันเกียบางคนเดี๋ยวความโตคนแสนนี่เหมือนเกลือเด้ยังอายุสาวเกลียวโรคปากตางกับบานแดดปากตางแล้วลูกคนแสนนี่เสียงไงนั้นให้ลูกเชียนสังสีมันเดลบันดังอยู่เจ็บปวดลำใบรบโอตีลมเนาทานเต๋เนี่ยแต่คนแสนเนี่ยแต่บันดังให้ลูกเชียนสังสีมันเดลคืออ้อยเจ็บปวดทำไมจำนักสอบเต๋เมียนแต่การดักน้อมระบอระบอทับไทยหนึ่งไงแต่ตัวอ่อยเจ็บรถเมียนกาเปี้ยบมนอลเปี้ยทีเนียกี้เปี้ยองกาเฮ้ยกับบ้านบังคอมจัดจะเต็งทีประเทศกัมพูชาในใบบอกจะชอบโนแอทประเทศติดข้างไปคือเต็งออกหนึ่งไงเดลจะติดจนประเทศแบบใดยังคือบอกเลยบอกเลยเจ็บรถหนึ่งคือคือเกี่ยวกับบทคุณซ่าก็เรียนในบทเจียดยังไงบ้างเฮ้ยเกี่ยวกับรถคือเกี่ยวจะรวมทุกเดียวก็จะติดเจียดยังไงบ้างบริษัทยังบทเกี่ยวกับรถคือบัตรเกี่ยวกับรถกัดติดกัดได้อ้อยบริเตนั่นก็เรียนตัวบทเจียดแต่ถึงอ้อนี่ลงทุนซ้ำหนึ่งที่ก็ได้ตักเวลนี่ก็เกี่ยวกับจนอาคอมแต่เป็นเรื่องอ้อยเกี่ยวกับนะพอถึงในไปต่างประเทศยังเมียนพักต่างเดียดแต่ส่วนบอกถึงควรเราเจดานเมียนกบาลคุณแซนเนี่ยน่าจะตอบมงคลยวนใจเมียนแต่ลูกเชียนซัมซีได้เดี๋ยวก็เลี้ยนตอบมงคลเดี๋ยวยวนบอกน้องเลือดได้แสบเจ็บรถลูกอันนึงยังยังไอ้จ้ำจ้ำเลยเดี๋ยวคุณแซนก็เป็นแต่อ่างเลยให้บริษัทเชียร์ต่างคนนึงให้ไปเจ็บรถเดี๋ยวความรู้คุณแซนนึงเราแต่ให้อาทิตย์ยังจ้ำเดี๋ยวที่จำเชียร์ปัดบังสันจำแสบซึ่งก็ยังไม่บาดคือนั่นไงตั้งที่เมียนซาวกรมตุลาการไอ้เรียกตัดในมอนึงคือรวยหุ่นแต่หนึ่งแบบโดยสร้างติดยังไงครับมุขเมื่อทางการเยอะยังไงอัดหนึ่งตึกหนึ่งตำบลได้บ้านเอ๊ะกันแต่หุ่นแต่กันแต่เยอะกันแต่เจริญเนี่ยควบคุมโลกเทียนสำนึกกันแต่เจริญเด็กเกี่ยวอันจังแรงบ้านไอ้อันนี้เรื่องเดี๋ยวจำสบายใจนั่นคือเอาไว้แต่หุ่นแต่กันแต่โลลาเชียวชาวนี่คือจำสบายใจนะแต่เอาไว้แต่เพียงมันสบายใจคือเมียนงัดเงียนงัดเดลจังจีสำหรับสองสำหรับสองก็จะไปให้เกิดขึ้นข้อโดนคุณแทนแหละเนี่ยนักบอลคุณแทนหรือนักบอลเกียร์สำหรับสองถ้าเกิดคุณจังก็ไม่ได้ก็จะพาศาสนาเกิดพุทธนึงเกียรติศาสนาศาสนาบอกก็กำหนึ่งกันโยจะล้อมให้ศาสนาหรือว่าเกิดพุทธนึงคือเกียรติศาสนาหรือว่าครอบโลกบ้านเงียนเว็บไซต์มวยเว็บไซต์นึงบางยกรูปสตรายเดลโยจะสักรูปจะพุทธในเลสมาเนี่ยหมกจอกน้องเด็กชายนี่เนี่ยเดลตันศาสนาจะพุทธนึงคือที่ข้างมันเล่นที่ข้างให้ที่บางคือยัดโตเด็กชายนึงดมไม่เอารูปรูปนี้ต่อนี่คือเพียบเดียังชื่อจับบ้านมันจบมกเว็บไซต์นึงก็บานลบใจเต้ให้องกาเอาท่าองกาโนอิงบุตรดาองค์การโนอิงบุตรดานี่กับการเอาเปลี่ยวเนี่ยวอ้อยจะไปรถ
ឲ្យពុទ្ធបរិស័ទទៅកាន់ទេសនានានឹងដើម្បីដាក់ញាត់ដាក់ញាត់ថាពៀនទាឲ្យវិស័យនឹងលុបចោលគឺគេមានការជឿចាប់ណាស់ហើយមួយទៀតនៅឯប្រទេសគូមៀប្រទេសគូមៀនឹងមានជនជាតិស្ពេនជនជាតិស្ពេននឹងគេបានសាក់រូបពុទ្ធដែរព្រោះតែគេឃើញពុទ្ធគេបណ្ដឹងចាញ់បណ្ដឹងជនជាតិនឹងចាញ់ពីប្រទេសភៀមតែម្ដងហើយបន្ទាប់មកមាននៅដូចជាស្រីលង្កាដូចជាឥណ្ឌាហ្នឹងមានជនជាតិអង់គ្លេសគាត់បានសាក់រូបពុទ្ធដែរអាញាធរគេឃើញពុទ្ធគេបណ្ដឹងចាញ់ភៀមគេថាគេទទួលចាប់អត់បានដូច្នោះហើយពុទ្ធគាត់បានលះបង់ច្រើនណាស់ដើម្បីគឺដើម្បីមនុស្សលោកយើងនឹងដូច្នោះសម្ដេចសង្ឃនៅឯកម្ពុជានឹងគិតថាយកសាសនានឹងទៅបំរើផលប្រយោជន៍ជនពាលហើយជនសមាជិកទៀតតែគិតខុសហើយដូច្នោះហើយគឺខ្ញុំចង់អំពាវនាវឲ្យសង្ឃរាជនឹងលុបញាត់នឹងចេញបាទបើសិនជាសង្ឃរាជនឹងមិនលុបញាត់នឹងចេញទេអ້ອຍក៏កែប្រែពីញាត់យកពីពាក្យថាស្ថាប័នពុទ្ធសាសនានឹងលុបចំណុចនឹងចោលតែផ្សេងចេញជាបុគ្គលវិញបុគ្គលបូក្រីបុគ្គលទេពវងគ្រប់ត្រួតលោកទាំងវើរបស់ហ៊ុនសែនអញ្ចឹងវិញខ្ញុំមិនអើយកសកម្មភាពស្ថាប័ននឹងទៅអះអាងទេគឺចង់ជឿចាប់តែថាយើងជាអ្នកពុទ្ធបរិស័ទអញ្ចឹងអានឹងទី1ទី2បើសិនជាយើងបើសិនជាគាត់នៅតែមានកែប្រែនៅអាញត្តិនឹងទេអានឹងជាការគិតរបស់ខ្ញុំនឹងជួយជាលិខិតមួយដើម្បីដាក់ទៅអង្គការព្រៀងបូដាបាទដើម្បីឲ្យគាត់ជួយអន្តរាគមបាទលើសង្គរិកនៅឯកម្ពុជាគឺយើងមានការជឿចាប់បាទអរគុណចាស់លោកសិលសរៃដែលបានលើកឡើងនៅអ្វីដែលជាគណិតនៃការយល់ឃើញហើយជាផ្សេងនេះពាក់ព័ន្ធទៅនឹងស្ថាប័នពុទ្ធសាសនាដែលព្រះសង្ឃ7មករាព្រះសង្ឃដែលត្រហ៊ុនសែនព្រះសង្ឃដែលនៅក្រោមការគៀបសង្កត់ការគម្រាមកំហែងការបំផិតបំភ័យហ្នឹងគឺសម្ដេចសង្ឃប្រមាណអង្គដែលចេញនៅលិខិតតទុកនឹងស្ថាប័នពុទ្ធសាសនាហ្នឹងគឺលោកសិលសរៃមិនអាចទទួលយកបានទេហើយស្នើសុំឲ្យលុបនៅញាក់តទៅក្នុងនាមស្ថាប័ននឹងចេញទៅវិញហើយសូមឲ្យចេញជាលក្ខណៈបុគ្គលណាអញ្ចឹងខ្ញុំយល់ឃើញថាជាគំនិតមួយដែលអាចឲ្យជាប្រជាខ្មែរយើងពិចារណាហើយជាពិសេសគឺអ្នកដែលកាន់នៅពុទ្ធសាសនាពិចារណាដែរថាហេតុអីមកដល់ដំណាក់កាលនេះគឺលោកហ៊ុនសែនបាទត្រឹមតែបុគ្គលសមស៊ីមួយរូបហើយមិនបាននៅក្នុងប្រទេសគឺលោកហ៊ុនសែនប្រើប្រាស់អស់លទ្ធភាពអស់មធ្យោបាយអស់ដែលរូបអស់លិញហ្នឹងរហូតដល់ថ្ងៃនេះគាត់នៅក្នុងវេទិកាមួយខេត្តកំពង់ធំគាត់អត់មានអីនិយាយទៀតណាបាទគាត់ថាដូចជាប្រើប្រាស់ហ្នឹងអស់លិញហើយចឹងហើយយើងឃើញថាការប្រើប្រាស់នៅទាំងអស់ទាំងឡាយទាំងពួងតាមវិធីផ្សេងៗហ្នឹងគឺនៅតែមិនអាចតាក់ទាញទឹកចិត្តនិងអារម្មណ៍ឲ្យជាប្រជាខ្មែរនៅក្នុងប្រទេសហ្នឹងស្អប់ខ្ពើមឬក៏ថ្កោលទោសលោកសំរងស៊ីទេតែទៅទៅវិញនៅក្នុងចិត្តរបស់ជាប្រជាខ្មែរនៅតែបន្តរងចាំមើលថាតើលោកសំស៊ីមានឱកាសចូលមកក្នុងប្រទេសកម្ពុជាវិញដើម្បីពុទ្ធជ័យជាមួយនឹងលោកហ៊ុនសែនស្មើមុខស្មើមាត់គ្នាយ៉ាងណាគឺថាប្រជារដ្ឋខ្មែរនៅបន្តចាំមើលឲ្យរក្សាទុកនៅទឹកចិត្តឆន្ទៈបេះដូងរបស់គាត់បាទការគ្រប់គ្រងរបស់គាត់ដល់មកហ៊ាននិយាយស្ដីទេខ្ញុំជម្រាបព្រឹងមួយដល់ប្រិមត្តទស្សនិកជនក៏ដូចជារៀបគុណយើងទាំងពីរនៅពេលដែលប្រហែលថ្ងៃនេះដោយលោកប្រធានសំស៊ីមានប្រសាសន៍មិនមិនអញ្ចឹងថាលោកហ៊ុនសែនហាក់មានអារម្មណ៍ខឹងសម្បាលោកសំស៊ីមែនទេនៅពេលដែលដឹងថាការបោះស្រាយនេះអំពីសារក្រមរបស់តុលាការប្រទេសប្រាំងហ្នឹងគឺបញ្ជាក់យ៉ាងខ្លាំងថាលោកហ៊ុនសែនគឺជាអ្នកចាញ់គឺគាត់ខឹងមែនទែនអញ្ចឹងមន្ត្រីគណៈបព្វជិជនបាទមន្ត្រីគណៈបព្វជិជនធំៗមួយចំនួនមានមិត្តភ័ក្តិធ្វើការជាមួយគាត់ដែលគាត់ទៅប្រាប់ខ្ញុំថាពួកគាត់ប្រមាណអ្នកហ្នឹងគឺកំពុងសុខចិត្តហើយសើចហើយនឹងលួចទៅសារសំរងស៊ីថាមានវិធីសាស្ត្រមានយុទ្ធសាស្ត្រធ្វើឲ្យលោកហ៊ុនសែនហ្នឹងបល់ធ្វើឲ្យលោកហ៊ុនសែនស្ទើរឈួតដេកលក់បក់ទៅមិនលហើយណាมันមានវត្តមាននៅក្នុងប្រទេសកម្ពុជាទេក៏ប៉ុន្តែលោកហ៊ុនសែនមួយថ្ងៃគ្រប់ពេលវេលាបាទទាំងពេលដើរដេកឈរអង្គុយពេលហូបបាយនឹងគឺថានឹកគិតធ្វើយ៉ាងម៉េចកម្ចាត់សំរងស៊ីបាទតែទៅទៅវិញសំរងស៊ីដាក់តែមួយបន្តិចបាទដាក់តែបន្តិចគឺថាលោកហ៊ុនសែនស្ទើរតែឈួតដូច្នេះមន្ត្រីបកជាជនធំមួយចំនួនដែលនៅគៀកលោកហ៊ុនសែនអាចថានៅក្នុងទីក្នុងរបស់គណៈបកជនគឺជាដៃគូប្រកួតប្រជែងជាមួយលោកហ៊ុនសែនគឺសប្បាយចិត្តមែនទែនហើយយើងឃើញពួកគាត់ប្រមាណអ្នកហ្នឹងគឺអត់មានចេញតែកែផ្លែងការអត់មានចេញប្រតិកម្មអត់មានចេញអីទេគឺថានៅសង្ងំភាពលួចសើចក្នុងចិត្តថាសុំសរសើរសំរងស៊ីដែលមានវិធីសាស្ត្រធ្វើឲ្យលោកហ៊ុនសែនឈួតរហូតដល់បច្ចុប្បន្ននេះដូច្នេះវាជារឿងមួយ
យល់ឃើញថាអ្វីដែលលោកសំរស៊ីប្រើយុទ្ធសាស្ត្រផ្សេងៗហ្នឹងគឺជារឿងមួយត្រូវហើយដែលពួកឲ្យលោកហ៊ុនសែនស្ពេកជួតខ្ញុំនៅចាំសំដីលោកប្រធានសំរស៊ីថាដើម្បីយកឈ្នះគណៈបច្ចុប្បន្នគឺត្រូវតែធ្វើឲ្យហ៊ុនសែនឈួតបាទអញ្ចឹងថាជាចំណុចនៃការចាត់ដើមយុទ្ធសាស្ត្ររបស់លោកប្រធានសំរស៊ីហើយបាទដូច្នេះយើងក៏មានការជាសម្លេងណាដែលយើងបានដាក់រូបភាពលោកសំរស៊ីអសំទុះលោកហ៊ុនសែនដែរពាក់ព័ន្ធទៅនឹងការជំរាបកំហែងចង់រំលាយរបបវិជានិយមនៃប្រទេសកម្ពុជាយើងហើយមុននឹងបកលពេលវេលាក៏ដូចជាប្រធានបទជូនទៅមានខ្លួនយើងមួយរូបទៀតខ្ញុំក៏សូមបាទសូមអធិស្ឋានដោយសារបញ្ហាអ៊ីនធឺណិតបាទបងស្រីកំរៃក៏មិនសូវជាមានសេវាអ៊ីនធឺណិតល្អដែរបាទថ្ងៃនេះហើយខ្ញុំក៏សូមអនុញ្ញាតចាក់នៅសារសម្លេងនេះសិនហើយចាំបន្តមកគឺបកលពេលវេលាជូនបងស្រីកំរៃប្រសិនបើសេចក្តីសញ្ញាព្រមដែនបន្ថែមប្រឈមមុខនឹងការលំបាកឬជំទាស់ក្នុងការចុះហត្ថលេខាដោយការហាក់សាក់ហើយគឺបាននិយាយចំណេញវិញបែបនេះចាំបាទនិយាយតាមឯកសារទៅទៅទៅពីណាទៅទៅទៅពីណាពីណាទៅណាហើយនឹងបានបានទៅជួយតាមទៅណាអាបាទហើយមានវិធីបណ្ដាទៅមានណានវិញស្គាល់ទៅពីជាជំនឿទៅណាទៅណាក្មួយជំទាវបានបងជាមួយខ្ញុំគឺគាត់និយាយថាអើសាច់ម៉ែសាច់ក៏ខ្ញុំដាក់ដែរកុំនិយាយរឿងបញ្ហាបាទចឹងដូចនេះហើយប្រិមត្តសេចក្ដីក៏ដូចជាវគ្គខ្លួនបានស្ដាប់ហើយនៅតាសំឡេងគាត់ហ្នឹងគឺមាន2វគ្គបាទវគ្គទី1គឺគាត់ចង់រំលាយរបបវិជានិយមចេញហើយវគ្គទី2ហ្នឹងគឺគាត់ជំរាបទៅមន្ត្រីគណៈបច្ចុប្បន្នថាអឺស្ដាច់ម៉ែស្ដាច់ក៏គាត់មិនខ្លាចដែរណាគាត់ដាក់ហើយហើយក្នុងនោះក៏ខ្ញុំសូមអនុញ្ញាតសង្ខេបបកប្រែផ្លេកអំពីបរិយាសារបស់អតីតព្រះមហាក្សត្រគឺសម្តេចព្រះនរោត្តមសីហនុជាអតីតព្រះមហាក្សត្រនិងជាព្រះបរមរតនកោដ្ឋដែលបានចេញនូវបរិយាសារបញ្ជាក់ទៅក្រុមគូសាតកុលសំថាជាអ្នកស្នេហាជាតិយ៉ាងណាណាដូច្នេះធ្វើនៅទីក្រុងពេកាំងថ្ងៃសៅរ៍មកទី26ខែមេសាឆ្នាំ2003ព្រះអង្គបានបញ្ជាក់ថាអៃដាំសំរស៊ីគឺជាអ្នកស្នេហាជាតិដ៏ឧត្តមឧត្តមដ៏បរិសុទ្ធដែលបាននៅជាមួយខ្ញុំបំរើមាតុភូមិយ៉ាងឧត្តមឧត្តមនៅក្នុងឆ្នាំដ៏សំខាន់បំផុតនៃរជ្ជកាលទី1របស់ខ្ញុំនៅពេលដែលខ្ញុំចាប់ដើមរបបសង្គមរាស្ត្រនិយមមានន័យថាពេលដែលប្រតិបុជនីយកិច្ចក្នុងការទៀមទាឯករាជ្យពីអាណានិគមនិយមបារាំងគឺមានឪពុករបស់លោកប្រធានសំរស៊ីបានចូលរួមដង្ហែជាមួយព្រះអង្គដើម្បីទៅទៀមទាតតវ៉ាទទួលកិច្ចការងារការទូតជាច្រើននៅលើឆាកអន្តរជាតិដើម្បីឲ្យបារាំងផ្ដល់នៅទឹកដីខ្មែរយើងមកវិញហើយឲ្យខ្មែរយើងនឹងបានប្រកាសនៅឯករាជ្យបរិបូរណ៍នៅក្នុងថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1953ដូច្នេះរាជសាររបស់ព្រះអង្គនេះគឺបានបញ្ជាក់ច្បាស់ថាសំសារីនេះគឺជាអ្នកស្នេហាជាតិដ៏ឧត្តមឧត្តមដ៏ឧត្តមឧត្តមក្នុងរជ្ជកាលទី1ដែលព្រះអង្គបានបង្កើតនៅរបបប្រជានិយមតាំងពីឆ្នាំ1953មកយើងឃើញថាប្រទេសកម្ពុជាយើងស្គាល់នៅឯករាជ្យមួយពិតប្រាកដជាប្រដ្ឋខ្មែរគ្រប់និន្នាការនយោបាយទាំងអស់បានទទួលនៅសុខសន្តិភាពហើយប្រទេសជាតិនឹងគឺរីកចម្រើនបាទរីកចម្រើនអញ្ចឹងវាគឺជាអ្វីដែលយើងមិនអាចបំភ្លេចបានហើយយើងត្រូវតែដល់តម្លៃមែនតើគឺថ្ងៃ9ខែវិច្ឆិកា1953នេះបាទអរគុណច្រើនសម្រាប់អ្នកខ្មែរយើងបន្តនេះគឺបងស្រីកំរាយគឺជាស្ត្រីខ្មែរកម្ពុជាក្រៅមួយរូបដែលបានកំពុងតែតស៊ូយ៉ាងស្វិតស្វាញដើម្បីសិទ្ធិសេរីភាពនិងលទ្ធិជីវតៃហើយការតស៊ូនេះក៏ទទួលបានរងនៅអំពើគំរាមកំហែងសពគ្រប់បែបយ៉ាងដែរបាទហើយបងស្រីមានគំនិតនិងទស្សនៈការយកឃើញយ៉ាងណាថាតើលោកហ៊ុនសែនឬក៏លោកសំរស៊ីដែលស័ក្តិសមទទួលបាននៅពាក្យថាជាជនបរទេសនោះបាទអញ្ចឹងសូមក្រុមជេកបងស្រីអីអ្នកខ្ញុំកំឡាយជាបឋមអ្នកខ្ញុំកំឡាយនឹងសូមថ្វាយបង្គំព្រះអង្គគ្រប់ប្រស័កគ្រប់អង្គព្រះសង្ឃគ្រប់ប្រអង្គនឹងសូមជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់គ្នាក្នុងប្រទេសក្រៅប្រទេសសូមនឹងជម្រាបសួរវាគ្មានតែ3អ្នកផងថ្ងៃនេះខ្ញុំមានកិត្តិយសយ៉ាងខ្លាំងដែលបងប្អូនសាសលាក់ដែលហៅអញ្ជើញឡើងធ្វើជាវាគ្មិនដើម្បីបញ្ជាក់នៅលោកហ៊ុនសែននិងសំរងស៊ីពិតប្រាកដជាអ្នកណាមួយជាក្បត់ជាតិបើតាមតាអ្នកខ្ញុំមើលទៅតិចលោកហ៊ុនសែនគាត់ថាលោកសំរងស៊ីគាត់ក្បត់ជាតិ3ចំនួនពេលចំនួនណាពុករហូតដល់ចំនួនតារហូតដល់ចំនួនណាពុករហូតដល់ចំនួនកូន
bơ tam ខ្ញុំនិយាយមើលទៅជាអ្នកក្បត់ចិត្តគឺលោកហ៊ុនសែននឹងឯងជាអ្នកក្បត់ចិត្តអញ្ចឹងហ៊ានទី1គឺថាលោកសំរងស៊ីនេះជាសម្ដេចតាគាត់បញ្ជាក់នៅស្អាតអំដែលចំពោះគាត់ជាអ្នកស្លែងសង្គមពិតប្រកបគាត់ឈរចំហរឿងប៉ឹងមួយដែលក្នុងសង្គមដែលគាត់សុំសិទ្ធិសេរីភាពនឹងជួយប្រជាពលរដ្ឋនឹងឈរចំហត្រង់កន្លែងថាជួយប្រជាពលរដ្ឋឲ្យបានរឿងមាំនឹងមានប្រជាធិបតេយ្យចំពោះទឹកដីកម្ពុជាបើទៅទៅវិញលោកហ៊ុនសែនគាត់ខ្លាចអំណាចគាត់ក្រាញ់អំណាចគាត់ខ្លាចគាត់មិនបានធ្វើជានាយករដ្ឋមន្ត្រីគាត់ចេះតាមានគំនិតឈរឡមានគំនិតគាត់ធ្វើកលល្បិចគ្រប់ចាប់បែបយ៉ាងឲ្យប្រជាពលរដ្ឋយើងដល់ពេលថាជំនឿជឿលើគាត់ថាគាត់នឹងជាអ្នកល្អបើតាមខ្ញុំមើលដែលវីដេអូចាក់មិញហ្នឹងដែលហ៊ុនសែននឹងហើយគាត់ថាគាត់ចង្អោនរៀមដៃគាត់ថានេះចង្អោនដៃតែមួយទេទៅអ្នកដតីដែលចម្រៀងពួនឬគាត់គឺថាគាត់នឹងជាអ្នកក្បត់ជាតិ3ចំនួនគឺមានជាអ្នកណាស់ឯដែលឆ្លងជាតិដូចជាលោកតកូសំគាត់ចាប់គាត់អត់ជាតិទេនឹងហើយគាត់ជាអ្នកក្បត់ជាតិទី1គាត់នឹងលើកតម្កើងជីវិតលើកតម្កើងក្រុមតកូលហ៊ុននេះឲ្យបានតកុំតកើងឲ្យបានប្រជាពលរដ្ឋនឹងជំនឿលើគាត់ថាគាត់ជាអ្នកស្អាតអំប៉ុន្តែសម័យនេះហើយខ្ញុំជឿថាបងប្អូនប្រជាពលរដ្ឋគាត់មើលឃើញហើយគាត់មើលឃើញអ្នកណាខុសអ្នកណាត្រូវមើលឃើញចង្ហៀនទី1គឺថាលោកហ៊ុនសែននេះដឹកនាំឲ្យប្រជាពលរដ្ឋល្ងងខ្លួនខ្លៅតាមគាត់ដូចជាលោកប្រធានសំរងស៊ីគាត់អត់បានយកកាត់ទឹកដីឲ្យយួនចិនទេអត់មានធ្វើអ្វីមួយពីកាត់ខ្មិចបានគាត់ជាគមីអ្នកនយោបាយរដ្ឋមន្ត្រីគាត់ជាបានទៅនៅស្រុកបរាំងយូរឆ្នាំហើយមានតែលោកហ៊ុនសែនហ្នឹងទេគាត់នៅប្រទេសខ្លួនឯងកាត់នៅប្រទេសកម្ពុជាគាត់ជាចាប់ឆ្នោតដោយអាស្រ័យកាត់ខ្លន់កាត់លួចខ្លន់ឆ្លាក់ឆ្នោតដើម្បីកាត់លោកតំណែងធ្វើជានយោបាយរដ្ឋមន្ត្រីដើម្បីសង្កេតសង្កត់ក្នុងប្រជាពលរដ្ឋយើងកាត់ទឹកដីឲ្យយួនចាប់ថ្ងៃនេះខ្ញុំមើលទៅមើលឃើញលោកហ៊ុនសែននេះគាត់ខ្លាចខ្លួនគាត់ខ្លាំងណាស់គាត់ខ្លាចខ្លួនត្រង់ដែលថាគាត់តកល់ទោះគ្រប់សពបែបយ៉ាងសំបីតែដូចជាអូនគុណធាគាត់និយាយមកទីអូនប្រុសគាត់លើកនិយាយមកសំបីតែប្រសងគាត់ក៏នៅជេរគាត់នឹងអូទាញប្រសងនេះអ្នកណាដែលចង់អង្គណាដែលឆ្លែងសង្គមដែលមានចលនាតស៊ូក្នុងសង្គមគឺថាហ៊ុនសែនគម្រាមទី1គម្រាមលោកទី2ក៏ដុសទាញលោកមកឲ្យចូលគណៈបកគាត់ឲ្យចូលសម្រាប់ជំរួលនឹងពាក្យសម្ដីរបស់គាត់កំពុងតែខ្លាំងការចាត់ឆាយហើយនឹងខ្ញុំមើលឃើញចាប់ពិតគាត់តែតិចគណៈបកភ្លើងទៀនចាត់ឆាយគាត់នឹងអូសទាញមកឲ្យជឿគាត់ជឿសម្ដីគាត់ដើម្បីពលាយនៅគណៈបកភ្លើងទៀនសម្រាប់ជំរួលគាត់អញ្ចឹងហើយគាត់តែជិតបោះឆ្នោតគាត់មានតែក្តៅក្រហាយគាត់ឈឺចាប់ខ្លាំងណាស់ជាចាក់ទី1គឺថាតិចតិចលោកប្រធានគាត់និយាយថាចាញ់ដែលតឡាកាដែលដាក់កំហុសលើគាត់តែគាត់ចេះដាក់កំហុសជឿគាត់ឈឺចាក់គាត់ចលាចរគាត់គ្រប់សពបែបយ៉ាងគាត់ចេះតែនឹកឃើញតែណាគាត់ថាទៅនោះមនុស្សយើងតែគាត់ខុសហើយគាត់មិនដែលថាខ្លួនខុសមិនទទួលថាខ្លួនខុសអំពីម៉េចមិនទទួលថាខ្លួនខុសមកអំពីគាត់ខ្លាចបាត់បំណាច់របស់គាត់បើសិនថ្ងៃមួយហ៊ុនសែនបាត់ដំណាច់ហើយគាត់អត់មានការងារធ្វើសិនទៀតណាយើងឲ្យគាត់ខំណាស់ខំតស៊ូប្រឹងប្រែងណាបងប្អូនចិត្តដកបោះឆ្នោតនេះដើម្បីគាត់នឹងធៀសកងគ្រប់សពបែបយ៉ាងឲ្យបងចែកបំណុលបងប្អូនប៉ុន្តែខ្ញុំជឿថាបងប្អូនយើងទាំងអស់គ្នាក៏ជឿជាក់កថាក្តឹងសង្គមបច្ចុប្បន្ននេះដែលមើលឃើញលោកហ៊ុនសែនកាត់ពុករលួយដែលធ្វើទុកបុកម្នេញខ្មែរកាត់ខ្មែរយើងទាំងអស់គ្នាពេលគាត់ខ្មែរយើងមានតរៈបបាកំសត់អីលើកដៃថ្វាយបង្គំនិងសុំលោកហ៊ុនសែនមកជួយរំដោះតែលោកហ៊ុនសែនអត់មានធ្វើអត់មានធ្វើដឹងទេអញ្ចឹងហើយហ៊ុនសែនបដិលដែលសង្គមពុករលួយនេះឲ្យអាញាធំគ្រប់ចានឆាគ្រប់ស្ថាប័នដើម្បីបញ្ជាលើហ៊ុនសែនទាំងអស់ហើយបើតាមខ្ញុំមើលបញ្ជាលើហ៊ុនសែនហ៊ុនសែនមានអ្នកផ្សេងបញ្ជាលើហ៊ុនសែនទៀតគឺយួនបញ្ជាក្បាយហ៊ុនសែនឲ្យហ៊ុនសែននេះជឿក្នុងអាណានិគមរបស់ក្រមអាណានិគមរបស់យួនដើម្បីមកធ្វើបាបប្រជាពលរដ្ឋយើងខ្លួនឯងមិនចេះនឹកឃើញអាណាកសូមិនចេះនឹកឃើញថាខ្លួនឯងជាសញ្ជាតិខ្មែរខ្លួនឯងជាអ្នកខ្មែរវត្តបាននៅវត្តដែរហេតុម៉េចតែថ្ងៃនេះលោកហ៊ុនសែនអំពើពុករលួយទុកខ្លួនឯងគឺតែតកូលខ្លួនឯងគឺថាហ៊ុនសែនថាថ្ងៃនេះឌីលតិចថាឌីលលោកប្រធានសំរងស៊ីជា3ចំនួនគាត់ចង់ឲ្យគាត់ចង់ធ្វើជា3ចំនួនចំនួនហ៊ុនសែនធ្វើកំនិតខោខើកំនិតពុករលួយលើប្រជាពលរដ្ឋទាំងប៉ុណ្្នឹងបើសិនណាបងប្អូនយើងទាំងអស់គ្នាមិនតស៊ូនៅសង្គមមួយនេះឲ្យហ៊ុនសែនលលីឲ្យហ៊ុនសែននេះចុះពីតំណែងគឺថាដល់
កូនរបស់ហ៊ុនសែនឡើងមួយចំនួនទៀតគឺថាលើកទី2ចំនួនគឺថាមិនដឹងចូលវិទ្យានាបណ្ណាទេបងប្អូនអញ្ចឹងហើយយើងត្រូវដាស់តឿនខ្លួនឯងត្រូវយើងសង្កត់ខ្លួនឯងជាចិនជាតិខ្មែរគឺថាចិនជាតិខ្មែរនេះប្រទេសខ្មែរសត្វថ្ងៃហ្នឹងមិនមែនប្រទេសរបស់លោកហ៊ុនសែនទេគឺថាសិទ្ធិរបស់ប្រជាពលរដ្ឋគឺថាទឹកដីប្រជាពលរដ្ឋគឺហ៊ុនសែននេះជាប់ឆ្នោតនឹងក្រណថាបងប្អូនគេអេលើកទទួលហ៊ុនសែនឲ្យហ៊ុនសែនជាប់ឆ្នោតដើម្បីមើលការខុសត្រូវជួយប្រជាពលរដ្ឋយើងហេតុម៉េចដល់ថ្ងៃនឹងហើយអត់មានបានប្រយោជន៍កន្លែងណាផងបានតែទឹមតែទឹកផ្នែកបានតែទឹមតែអារស់រស់ក្រាប់បើចាំស្លាប់ទៅសត្វថ្ងៃហើយហ៊ុនសែនក៏ធ្វើតែមើលរបៀបនេះហើយតើបងប្អូនប្រជាពលរដ្ឋយើងមានចិត្តជំនឿចិត្តតទៅមុខទៀតអត់គឺថាគាត់អត់មានជំនឿចិត្តទៀតទេសម័យនេះបច្ចុប្បន្ននេះគេមើលឃើញដូចជាលោកហ៊ុនសែនថាអ្វីមួយធ្វើអ្វីមួយគឺថាប្រជាពលរដ្ឋគាត់មានខ្ជិលមានភ្នែកគាត់មើលឃើញទាំងអស់អញ្ចឹងហើយខ្ញុំជឿថាបងប្អូនយើងមិនអាចជឿហ៊ុនសែនតទៅមុខទៀតហើយមិនអាចលើកទទួលហ៊ុនសែនតទៅមុខទៀតដើម្បីគាត់នឹងត្រូវមានរបវិធីណាជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីដើម្បីយកមកចែកជួយដែលប្រជាពលរដ្ឋមានសេរីភាពមានប្រជាធិបតេយ្យតទៅទៀតចាស់រឿងថាបើជ្រើសជឿរឿងហ៊ុនសែនអត់មានប្រជាធិបតេយ្យជូនប្រជាពលរដ្ឋទៀតទេហើយខ្ញុំសុំនិយាយបន្តទៀតបន្ថែមបន្តិចទៀតដែលហ៊ុនសែនសត្វថ្ងៃគាត់ខ្លាចគាត់ខ្លាចណាស់បើគាត់មិនបាននៅជាប់ជានាយករដ្ឋមន្ត្រីទៀតគឺថាគាត់គ្មានការងារផ្សេងគាត់ជឿឬទេទី1គាត់ខ្លាចតឡាការនៅប្រទេសបារាំងនេះច្បាច់កគាត់យកទៅហើយសត្វថ្ងៃគាត់នៅជានាយករដ្ឋមន្ត្រីគឺថាគេអត់ធ្វើអ៊ីហ៊ុនសែនអីទេគេហ៊ុនសែនខ្លាចណាស់ខ្លាចទី1គឺថាតឡាការដាក់គាត់ជាកំហុសហើយប៉ុន្តែមិនទាន់ធ្វើអីគាត់ទេទុកឲ្យគាត់ស្ងៀមចឹងណាគាត់សប្បាយចិត្តចឹងណាទី2គឺថាបើគាត់ឆ្លាក់ពេលនាយករដ្ឋមន្ត្រីគាត់ឆ្លាក់នឹងតំណាងដៃយួនមិនខាន់ខ្ញុំថាសត្វថ្ងៃយួនវាត្រគូហ៊ុនសែនឲ្យធ្វើជានាយករដ្ឋមន្ត្រីដើម្បីក្រុមអាណានិគមរបស់យួនអញ្ចឹងឲ្យហ៊ុនសែនថ្ងៃក្រោយខ្ញុំជឿថាហ៊ុនសែនឆ្លាក់ដោយសារបាត់ដៃយួនមិនខាន់ណាហើយហ៊ុនសែនភ័យអញ្ចឹងឲ្យអាហ៊ុនម៉ាណែតជាគាត់មិនមែនកូនរបស់ហ៊ុនសែនហេតុម៉េចហ៊ុនសែនលើកហ៊ុនម៉ាណែតចង់ធ្វើជានាយករដ្ឋមន្ត្រីណាដើម្បីម៉េចអីអីក៏ខ្លាចយួនបងប្អូនយល់ទេចាក់ខ្ញុំណោះអូនចាំលាក់គាត់ខ្លាចយួនកំឡែងខ្លាចយួននឹងធ្វើទុកបុកម្នីងគាត់ទី1នឹងចម្លាក់គាត់ដោយគ្មានយុត្តិធម៌សត្វថ្ងៃមកពីគាត់ធ្វើក្នុងសង្គមដែលពលរដ្ឋខ្មែរយើងអត់មានយុត្តិធម៌ផងអញ្ចឹងហើយយួនវាអត់មានទុកឲ្យហ៊ុនសែនធ្វើតាមចម្លាក់ហ៊ុនសែនតាមយុត្តិធម៌ទេណាអញ្ចឹងហើយយើងធ្វើបាបទៅថាមនុស្សយើងសម័យហ្នឹងបច្ចុប្បន្នហ្នឹងណាយើងធ្វើបាបដល់ណាហើយគឺថាយើងមិនមានទុកជាតិក្រោយទេយើងត្រូវទទួលក្នុងបច្ចុប្បន្នថ្មីថ្មីនេះឆ្នាំនេះនិងឆ្នាំក្រោយមិនមានទុកចាំជាតិក្រោយទេមិនមានទីបុរាណថាធ្វើបាបដល់ហ្នឹងហើយទុកជាតិក្រោយតាខ្លួនតាចាអត់ទេបងប្អូនត្រូវចាំឲ្យច្បាស់សម័យហ្នឹងគឺថាទេវតាមានភ្នែកទេវតាមានភ្នែកណាហើយជាងហើយលោកហ៊ុនសែនក៏ធ្វើក៏មានការខ្លាចខ្លាចគ្រប់សពបែបយ៉ាងមកពីគាត់មនុស្សពុករលួយមនុស្សដែលมันលើកទទួលខ្មែរខ្លួនឯងហើយតើលើកទទួលយួនចេះយួននោះគេជឿហ៊ុនសែនជាក់ 100% ឬអត់គឺថាអត់ទេអញ្ចឹងហើយបងប្អូនយើងទាំងអស់គ្នាគាត់ដឹងណាខ្ញុំនិយាយទេបងប្អូនគាត់ដឹងណាខ្មែរយើងឥឡូវសម័យហ្នឹងសុំអីតែខ្មែរអាយុ5ឆ្នាំនៅគេដឹងប្រវត្តិហ៊ុនសែនកំនិតពុករលួយកំនិតតែมันមានបើកសិទ្ធិសេរីភាពទៅលំទលីឲ្យជាបរដ្ឋផងហើយអញ្ចឹងឯងអ្នកណាគេជឿហ៊ុនសែនអញ្ចឹងឯងគាត់ឈួតហើយខួរក្បាលគាត់អត់មានខួរក្បាលទេគាត់ឈួតហើយគាត់ដងវែងអង្វក់បើស្នាមនុស្សល្អគាត់មិនមានខ្លាចបំណាច់មិនមានខ្លាចលោកអីលោកសានលោកសានស៊ីមកធ្វើតាកាហ្នឹងឯងលោកប្រធានសានស៊ីមកធ្វើជានាយករដ្ឋមន្ត្រីទេនឹងគាត់ខ្លាចលោកប្រធានមកធ្វើជានាយករដ្ឋមន្ត្រីទៅគាត់មានការបបាក់ណាគាត់ខ្លួនមិនរួចទេមនុស្សឆ្លប់ជីកជន់លើក្បាលគេមនុស្សឆ្លប់បរិហាគេតិចលោកប្រធានសំណងស៊ីគាត់អត់មានថាអីផងហ្នឹងគាត់ក្រំតែសុំសិទ្ធិសេរីភាពក្រំតែជួយអង្វរក៏បងប្អូនប្រជាពលរដ្ឋតែគ្រប់គ្រងតែឆ្លងប្រជាធិបតេយ្យតែប៉ុណ្្នឹងអត់មានអ្វីមួយដែលទុកគម្រាមទុកចាំងសម្លាប់ទុកចាំធ្វើជាការសង្គ្រាមជាមួយហ៊ុនសែនទេមានតែហ៊ុនសែនសត្វថ្ងៃគាត់ត្រៀមគ្រប់សពបែបយ៉ាងគ្រប់ជុំជ្រោយដែលបាត់សិទ្ធិមិនអោយលោកប្រធានគាត់ចូលស្រុកតែហាមាត់និយាយមួយម៉ាត់ណាត្រៀមតែគុកត្រៀមតែហ៊ានត្រៀមតែបលិសច្រងចាំចាក់រងចាំពាត់ខ្លួនលោកសៀនណាំទីមិនអោយបងប្អូនដែលឆ្លាញ់គ្រប់គ្រងលោកប្រធានសំណងទីនៅប្រទេសខ្មែរនោះមិនហ៊ានអោយចូលទេជាងឲ្យគាត់មានការខ្លាចមែនទែនបើស្នៃបើហ៊ុនសែនលោកឯងចិត្តស្ងលោកឯងបើអោយត្រលាយចិត្តលោកឯងបើជាដូចជាលោកប្រធានសំណងទីគាត់សុំចិត្ត
ឲ្យប្រជាធិបតេយ្យជូនប្រជាពលរដ្ឋធัวប្រទេសទៅគាត់ឲ្យគាត់ចូលច្រាប់មកកាត់ដោះស្រាយវិធីដែលសេចក្តីវិធីបន្ទាល់មាត់ហ្មងនឹងបានហៅថាមនុស្សល្អបានថាមនុស្សចិត្តជឿបានថាមនុស្សគេមិនខ្លាចមនុស្សលោកប៉ុណ្ណាបើគាត់ជាអ្នកលោកប៉ុណ្ណាជាងឲ្យគាត់មិនហ៊ានឲ្យអ្នកណាដែលឆ្លែងសង្គមចូលប្រទេសទេចូលគឺថាមានភាពចរាចរបងប្អូនឆ្លែងគាត់ច្រើនគ្រប់គ្រងលោកប្រធានច្រើនគឺថាមុខហ៊ុនសែនអត់មានអ្នកណាគ្រប់គ្រងគាត់ខ្មាស់អាភាពអាម៉ាស់របស់គាត់ខ្លាំងណាស់នឹងឲ្យភាពអាម៉ាស់របស់គាត់អីគាត់ចាញ់ក្តីនៅប្រទេសបារាំងនេះនៅកាត់នៅដឹងអាម៉ាស់គាត់ប៉ុណ្ណាទេនៅតែកាត់លើកថាគាត់នេះណាស់ល្អប៉ុន្តែអ្នកប្រជាពលរដ្ឋគេដឹងទាំងអស់គ្នាគេមើលឃើញដើម្បីសម័យនេះបច្ចុប្បន្ននេះគឺថាធ្វើអីក្នុងមួយវិនាទីគេមើលឃើញអស់ហើយលោកហ៊ុនសែនណាអញ្ចឹងឯងលោកហ៊ុនសែនឯងត្រូវបង្អាក់ខ្លះទៅណាត្រូវកាន់ពីព្រោះយើងធ្វើតាមច្បាប់ធ្វើតាមយុត្តិធម៌ខ្លះទៅយើងកំយកគំនិតពុករលួយយើងកំអាងអំណាចក្រែងឡើងពេកទុកឲ្យអ្នកផ្សេងដែលអ្នកគេប្រជាពលរដ្ឋគេគ្រប់គ្រងឲ្យគាត់ឡើងធ្វើជានាយករដ្ឋមន្ត្រីម្ដងមើលហើយតើដូចជាពាក្យហ៊ុនសែននិយាយអត់អញ្ចឹងឯងលោកហ៊ុនសែនចេះតែបន្លាចប្រជាពលរដ្ឋយើងទាំងអស់គ្នាឲ្យប្រជាពលរដ្ឋយើងមានការភ័យខ្លាចមានការស្លាប់រស់ប៉ុន្តែខ្ញុំជឿថាសម័យនេះគេអត់ខ្លាចស្លាប់ទេបើរស់ក៏តាចេញដែលសុំសិទ្ធិសេរីភាពតវ៉ាប្រឆាំងហ៊ុនសែនតែរឿងសង្គមបន្តិចទៅហ៊ុនសែនចាប់ដាក់គុកហើយហ្នឹងអញ្ចឹងគេអត់ខ្លាចស្លាប់ទេណាហើយលោកហ៊ុនសែនកាត់ពុកក៏លួយកាត់សញ្ញាប្រជាពលរដ្ឋខ្មែរយើងមិនមានតិចសែនតិចគ្រាន់អ្នកសញ្ញាច្រើនណាអញ្ចឹងហើយលោកហ៊ុនសែនគាត់ខ្លាចមែនទែនចាហ្នឹងហើយបងប្អូនខ្ញុំមានតែប៉ុណ្្នឹងទេជូនដែលសម្រាប់រួចចាប់ប៉ុណ្្នឹងសម្រាប់មានខ្លួនក្រោយគាត់តែឆ្លៃថែមបន្តទៀតចាអូនបរិយអ្នកអបជនបងស្រីដែលបានបង្ហាញចំណុចទស្សនៈនឹងការយល់ឃើញថាអរវាងសំរងស៊ីនិងហ៊ុនសែនអ្នកណាស័កសំជិតបាត់ចិត្តហើយអ្វីដែលជាចំណុចទស្សនៈតបទៅនៅបងស្រីគឺបច្ចៈយ៉ាងខ្វះនៅលើការផ្សាយតបពីគេហទំព័រវិរៈពីសំរងស៊ីថ្ងៃនេះហើយអ្វីដែលយើងយកលើកយកមកផ្សាយគឺជាទុនមួយជាចំណុចមួយសម្រាប់ឲ្យពួកម៉ែបងប្អូនជាប្រជាខ្មែរនៅក្នុងប្រទេសទៅការត្រិះរិះចារណាហើយពិតភាពឲ្យបានស៊ីជម្រៅឲ្យបានច្បាស់លាស់ហើយអ្វីដែលមិនអាចបញ្ចេញនៅគំនិតទស្សនៈតខ្លួនរបស់ជាប្រដ្ឋខ្មែរនៅក្នុងប្រទេសគឺថាមានពួកយើងខ្ញុំអាចនិយាយជំនួសបានបាទអាចនិយាយជំនួសពួកម៉ែបងប្អូនជាប្រដ្ឋខ្មែរបានដូច្នេះការមើលឃើញការសម្ពោធទុករបស់ពួកម៉ែបងប្អូនជាប្រដ្ឋខ្មែរនៅក្នុងប្រទេសគឺដាក់នៅក្នុងប្រអប់បេះដូងសិនហើយបើមានឱកាសចាំបញ្ចេញនៅថ្ងៃណាមួយដែលប្រទេសកម្ពុជាយើងមានលទ្ធិជាតិបៃពិតប្រកបមានសិទ្ធិសេរីភាពពិតប្រកបហើយការគ្រប់សិទ្ធិនោះពិតប្រកបគឺថាពួកម៉ែបងប្អូនជាប្រដ្ឋខ្មែរគ្រប់គ្នាច្បាស់ជាឡើងរលៀតខាងយ៉ាងថាបុគ្គលសំរងស៊ីឬក៏បុគ្គលហ៊ុនសែនសកម្មជាអ្នកដែលទទួលបាននៅពាក្យថាអាខ្វាក់ជាតិនោះបាទមុននឹងបុគ្គលពេលវេលាជួបអ្នកខ្លួនយើងបន្តទៀតខ្ញុំសូមអនុញ្ញាតព្រៃមន្តស្ដេចជនក៏ដូចជាពុកម៉ែបងប្អូនជាប្រជាខ្មែរក្នុងក្រៅប្រទេសដែលនឹងបើកទេសនានៃការផ្សាយតរបស់យើងនៅពេលក្រោយនៅជាផ្សេងគឺវេខ្លួនយើងតបីរូបទេសនានៅការលើកឡើងរបស់លោកប្រធានសំរងស៊ីដែលបានធ្វើបទសម្ភាសជាមួយនឹងវិទ្យុអសីសេរីកាលពីពេលថ្មីនេះថាតើលោកហ៊ុនសែនគាត់យកព្រះហស្តមកបាំងមុខនៅសង្វើជាតិគាត់យ៉ាងណានោះគឺថាសូមទេសនានឹងស្ដាប់នៅការលើកឡើងរបស់លោកប្រធានសំស៊ីដូចតទៅបាទយកព្រះហស្តធ្វើជាឈ្នន់ហ៊ុនសែនគាត់យកព្រះហស្តធ្វើជាខែលដើម្បីបិទបាំងទង្វើអាក្រក់ទង្វើក្បត់ជាតិរបស់គាត់គាត់សណ្ដោងព្រះហស្តដោយបង្ខំផងដោយល្បិចគប់សក់ឲ្យព្រះហស្តនឹងគឺធ្វើតាមហ៊ុនសែនហ៊ុនសែនឲ្យព្រះហស្តចុះហត្ថលេខាព្រះមហាក្សត្រចុះហត្ថលេខាតាមហ៊ុនសែនទាំងអស់ហើយអ្វីដែលខ្ញុំឆ្ងល់មួយទៀតខ្ញុំថាខ្មែរយើងតែងតែនិយាយថាយើងរស់ក្រមមលុបដល់ត្រជាក់របស់ព្រះមហាក្សត្រឥឡូវមលុបត្រជាក់កន្លែងណាមលុបនេះគឺធ្វើឲ្យខ្មែរក្តៅក្រហាយពុះ control ឃើញប្រជាពលរដ្ឋវេទនាអ្នកដែលបាត់បង់ដីធ្លីដែលគេរឹបអូសផ្ទះសំបែងមានដែលឃើញព្រះមហាក្សត្រចេញប្រភពមកការពារកូនចៅម្ដងណាទេឃើញកម្មកោបុគ្គលិកធ្វើបាតកម្មជាពិសេសក្រោយនេះបុគ្គលិកក្រុមហ៊ុនកាស៊ីណូ Naga World នេះខំតស៊ូតវ៉ាហ៊ុនសែនយកសំតសុកយកកោបាល់មកវាយដំមានដែលឃើញព្រះមហាក្សត្រចេញប្រភពមកការពារកូនចៅម្ដងណាទេអត់ទេព្រះមហាក្សត្រគេញស្រឡាញ់កូនចៅឲ្យមិនចេញមុខការពារកូនចៅផងមិនក៏សងំសុកក្នុងវាំង
ឲ្យតែយើងនេះបានដឹកសំរិទ្ធីអាចគិតថាប្រះមហាក្សត្រសង្ងំសុកដែរឬមួយក៏អាចប្រះមហាក្សត្រនឹងគឺជាអ្នកទោសនយោបាយរបស់លោកហ៊ុនសែនដែរលោកសំរិទ្ធីបានជ្រាបហើយថាលោកហ៊ុនសែននឹងរហូតដល់ដាក់មនុស្សម្នាក់នឹងគឺលោកគង់សំអល់នឹងគឺតាមក្លំមើលគ្រប់ជំហានទាំងអស់អាចគាត់ជាជនរងគ្រោះជាអ្នកទោសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរទេខ្ញុំសូមយកឧទាហរណ៍ជាប្រវត្តិសាស្ត្រហើយអ្នកដែលរំលឹក ឧទាហរណ៍ប្រវត្តិសាស្ត្រហ្នឹងគឺសម្តេចព្រះនរោត្តមសីហនុលោកបានមានបន្ទូលប្រាប់ខ្ញុំចានខ្ញុំធ្វើជារដ្ឋមន្ត្រីខ្ញុំទៅគាល់ព្រះអង្គហើយព្រះអង្គបានមានបន្ទូលប្រាប់ខ្ញុំថាឯងនាំខ្ញុំបារម្ភពីវៀតណាមរាជបល្ល័ងនៅប្រទេសកម្ពុជាខ្ញុំសួរព្រះអង្គវិញហេតុដូចម្តេចព្រះអង្គព្រះអង្គឆ្លើយថាខ្ញុំនឹកដល់ស្ដេចរបស់ប្រទេសអ៊ីតាលី ស្ដេចចុងក្រោយឈ្មោះវីកតរអេម៉ានូអែលទី3ស្ដេចនឹងគឺធ្វើជាស្ដេចទន្ទឹមណាជាមួយនឹងមូសូលីនីមូសូលីនីនឹងគឺជនប្រាជ្ញាជនហ្វាស៊ីស្តគឺប្រាជ្ញាសាហាវជាទីបំផុតរាសអស់ប៉ុន្តែសម័យដែលមូសូលីនីដឹកនាំរដ្ឋាភិបាលគឺស្ដេចអ៊ីតាលីនឹងវីកតរអេម៉ានូអែលទី3នឹងធ្វើជាព្រះមហាក្សត្រតែព្រះមហាក្សត្រកំសាក់ខ្លាចមូសូលីនី មូសូលីនីឲ្យចុះហត្ថលេខាអីចុះតាមមូសូលីនីប្រើស្ដេចនឹងឲ្យប្រថាប់ត្រាឲ្យជន់ប្រជាដល់សង្គ្រាមលោកលើកទី2ចប់ឆ្នាំ1946ដល់ប្រទេសអ៊ីតាលីរៀបចំខ្លួនឡើងវិញឲ្យមានអធិបតេយ្យទៅប្រទេសកម្ពុជាប្រជារាស្ត្រអ៊ីតាលីទាមទារឲ្យធ្វើប្រជាមតិថាចង់ទុកស្ដេចឬចង់បញ្ចប់របបប្រជានិយមប្រជាមតិ គេបោះឆ្នោតប្រជារាស្ត្រអ៊ីតាលីថាស្ដេចនេះស្ដេចកំសាទទុកអត់បានការប្រជារាស្ត្រអ៊ីតាលីបោះឆ្នោតប្រជាមតិថាបញ្ឈប់កុំឲ្យមានស្ដេចបែបនឹងទៀតព្រោះស្ដេចអាយ៉ងនេះគឺបំរើតែជនប្រជាធ្វើបាបរាសមិនដែលឃើញទុកកង្វល់ប្រជារាស្ត្រទេចង់តែអែតអបជាមួយជនប្រជាដើម្បីរក្សារាជបល្ល័ងអញ្ចឹងប្រជារាស្ត្រអ៊ីតាលីសម្រេចនឹងថាស្ដេចបែបនឹងអត់បានការបោះឆ្នោតរំលាយរបបប្រជានិយមបានប្រទេសអ៊ីតាលីជាសាធារណរដ
thử miên thiệp khá hàn thầy miên mình sẽ ca chết khá thử chết anh đất ở xô bởi chia riêng khá công sẵn ngâm ta sốc bởi sẵn ngâm ta sốc bởi chia riêng mình ập áo áo ấy bởi chia riêng thay nào mùi nâng bẩn chọc ấy rất bọc đi chơi dùm ập bàn ca bầm ra chân bạc ca bạc nâng ប្រធានតុសិកជនទីក្រុមនឹងទីមន្ត្រីវាធ្វើយើងទីស្នេហាថ្ងៃនេះគឺបានចូលមកធ្វើជាវាគ្មិនអស់ហើយបានស្ដាប់យ៉ាងយកចិត្តទុកដាក់អំពីការលើកឡើងនៅទេហើយក៏ជាច្រើនរបស់លោកប្រធានសង្គមស៊ីដើម្បីឆ្លើយតបទៅនឹងការចោទប្រកាន់របស់លោកហ៊ុនសែនហើយការដែលលើកឡើងនឹងយកមកចាប់ផ្សាយនេះគឺដើម្បីបង្ហាញទៅសាធារណជនជាតិអន្តរជាតិក៏ដូចជាប្រជាប្រដ្ឋខ្មែរជាពិសេសគឺប្រជាប្រដ្ឋខ្មែរនៅក្នុងប្រទេសកម្ព
bọn này ba nâng cầm phong phơi ở tế chiết dương bắt bong khát nước phao và do giang ná thứ tha chiều ca mũi làm bay ở chiều rộng mà nâng do từ chút cà na nâng tê ri vừa giang ná ở vây đồng lai ở bàn trong trâu tha nẹt ta rồi cầm phong na chiều chút bỏ chiết ba môn nâng cầm phong về trong cao chung đầu việc môn dân tập bay rút nhâm cầm sông thành nhát an nơi thầm mân của chạm rắm mũi ba hay cầm sông và công nhân chuẩn bị xuống đập bay một cái sạch chung từ ở đại bàn cho một cái sna tại sao về lia miền cầm nát hay khi mình ai an nơi thầm mân lại bằng phong bàn thầm mân cho miền chưa sầm nua rồi còn miền chưa nước để bỏ lại ở thế tại khi nhâm sông bay dốc về thầm mân mua để của chạm rắm hay ai chưa sầm nua tại việt minh tại dân bằng hai nơi thầm nước cái gọi chậm lại nơi phi trong cao này cao sai dập dân phong này và facebook mỗi chung thi sụp tiền các bạn sẽ tha cho ai lấy bà lục nếu yêu đoàn trai có trao lục sầm si tha chỉ chân quạt chiết bay chậm non hai bậc cao bất phi sức vừa nhiều bài tiết lục ta lục sầm si miền thị xã vậy ai vừa nhiều bài bán hay ta ở lục chẳng không đàn tỷ và anh ấy có ai xua khi ông có đôi việc mình đấy hả nhưng đang hái cứ nhưng mà khi nào hái cứ lục không sai cứ chia mà luôn không sai và không sai mình đấy có mình trong tay mình hiên và cứ bị chơi smart mode thì mua năng lục và thiên xong là si tế nó sập ngay đi coi dừng công phu để mơ khơi đây ha xong bay tại côn sa thì tra là bỏ lô của thiên sang sĩ còn lô phân sai mình hiện một cuộc chơi này còn phong tài pra nơi vị thi sát nơi chút sát tây trên đang bay cũng tích đang bay thuật tục bộ mình đang bay
cầm riêng cầm hay hay rồi lại xem xem đại quan cầm riêng muốn nâng thà nâng cầm riêng cái nạp bạc na để cho bẹ con từ mũi nâng lục có thêm sản gì cho phần tay để khởi sẽ đánh tranh ca một đòn hai một đòn tiền rồi bao cái nạp bạc đơn tiền cứu bạc xe to tụ từ bậc cô na để phần mát thêm hạt sắt để làm lô cầm tiền chữ bạc và được chưa đấy hơi dùng vô khởi thà ca prapra cúc vị thi sắc đó đấy cứ bằng hai nhà chữ bạc hai luôn khôn sáng cứ chỉ một khôn sáng mình hiên phục vụ cái chế xong bay tại khôn sắt bọn lục trên sầm xì cũng tha lời sầm lê rồi còn rút tiếp đại lục khôn sáng khai xong bay tại khôn sắt bọn lục trên sầm xì nó còn lục khôn sáng khai đại tôi tự vinh chậm lời sầm đáp sầm lua ở mình mình ấy cứ chỉ ca phất lục sầm xì tăng pi trở ban lục la ca ở giòn rồi bọn lục khôn sáng rầm lê cái nạp bạc sầm khôn chết nó cứ lục trên sầm xì bàn prapra mình chụp bài xê xê là bay vẫn to cả phương nhiều bài và bản to thôi ơi cái nạp bạc sông cô chiết nơi miền không là miền nơi không có thể cản chia hay trong lúc có giờ khơi này thà gọt là hốt đào miền cả liên lên vì đồng này thực hiện để tiệt phong và vấn đề các bạn đại con mình ai có sự cam kết nhiều bài là không có thể cản chia các vấn đề ta sự cam một tiếp tầm lên những lúc tiếp robot quạt đi bản phơ ơi lô con sen đang thấy phải nhận tiền đối với này ca đại lô con sen cắt tốt rồi tha các bạn tiếp bây giờ nó lúc vì mình mang chia riêng đại lơ lơ là bộ mót bộ lục phân sáng đấy chọn lục phân sáng cắt tung lục xong xí ở chọc cúc mũi chỉ vứt giang na cái đó cứ vì ở tập khăn này tập khăn cứ bị chia bể thì bộ lục thêm xong xí nơi tại đọc chọc nông ăn bê tông bọc chia bọc mẹ đỏ đẹp ri ai sẽ càng thêm thôi là dục bái cứ lục thêm xong xí nơi tại bản to thôi là hốt đấy nhiều khơi nhé và quạt a rồi còn chọc phơ sẽ càng thêm dục bái lục phân sáng có quạt a để dây rồi gặp a lực lang rồi còn bà học xong bây tại rút tiếp xong lên rồi còn sẽ cái đó chứ thay lộn phân xanh đến chụp dây bà thầy nó phân tay sẽ càng tiếp tôi dụng bài bỏ lộn trên xong xí nơi cài của tên mến rìa chết ở tập phùl đang phải chia bây tiếp đang ca dô đăng bọc chia bọc mai nập nông tích bàn dạng trăm các cài mà tên phi mỗi ngày thường mỗi ngày kinh thả ca tam đàn bọc chia bọc mai lơ sẽ càng một tiếp để ca phơ dụng bài nơi cài của tên bỏ lộn trên xong xí đi cứ cho bạn nền tên và tôi chứ nè trong thay lại lộn khôn sen bật mình ôi chul bật tê cam chia vừa cam phiền vô bài nằm tê cam chia còn tha lại từ la ca do bỏ lộ khôn sen cắt tơ ở lộ bật thiên sam đen si nên chọc cục bay chỉ vớt tiết đó ăn bánh hà đây đi pro nơi pe đại lộ bật thiên sam si nơi miên cầm lang cầm hai tham một pull nè tham một pull cúc chọc đẹp giang xoa hạt chọc cúc rương ấy đối chứ nè sự cam phiền từ ông này ấy cứ chia sự cam phiền đại bằng hai từ sa thiên hạ chôn chết ở trạng chết đại kê cầm phong tại control kê cầm phong tại xoa cung hai có bạn bằng hai mốc có thể cảm tia dương để tiêm tiêm rạch mạng không rộng chạm lịch hà lục thiên sản xí cư chỉ nhận được bài lịch lô hay nâng nâng tiêm phút của phút trên đó sạc sau thì mới lộ phân sáng đây là phân sáng cầm phông tài miền cạp thịt lại mình hiên tổ phút trên ở xa mốc xa mốc thì mới nâng lộ phân thiên sản xí tế và nâng niệm tiên cho cơ đi khi nhận của xôn an ở nhà rung chơi dịch mình dương bằng hai nhận cầm nước tư xin nặng có đôi chỉ cảm tiêm đi ở vậy phát thêm đó là phục mai bằng ôm tiêm rạch mạng nâng nông tích và nâng niệm tiên cho cơ nhận cạp xay thì cái hạt của vì được tiếp xong xin và chia tầm mốt xong cùng chơi bóng xây ở quân thiệp ạ. À xin chạy thật đó bóng ôm chìm ruột mai tiếng ơ về đại lục hôn xài ná về đại quạt rừng bạc bạc cam tràn tiết ná từ lư chìm ruột mai từ lư bạc chìm ruột mai còn ai chơi ngay quạt viên ca phai khai chung quạt chạy tay rô con lọc bạc kích con thua dạng na đồng bây tiên bạc chìm ruột năng đồng bây tư miên cầm hoa chìm mùi quạt này tiên bạc chìm tiên ngạc đại con trô rô bạc bánh tư miên cầm hoa mùi quạt này chân cách thao với đại quạt cầm phung tài sang bạc chân cắt mình trong tôi bạc này luôn ánh này còn trong tôi tiên bè mạng xa rồi mới trong ô tiên nẹ đầy nơi cái bài luôn nâng thuyện là lúc này còn chân này chân kha tầng vơ ở đây để cắt phớ cắt mình đè từ tuôn cái nơi ẩm phớ đè cắt phớ thế cắt tay để dùng ẩm phớ đè ạc rõ nâng chia tại ơi lúc của thiên xa mà đằng xí bọc ôn chân kết khơi ngay rõ thế ngay đi cắt cũng không phớ ở đây đặt lúc của thiên khắc cắt chọt lúc của thiên bọc kiếp bây giờ non cắt chọt lúc của thiên mơ nghe bè mà hàng sát bơ tam để nhom yol cứ ở quay từng ở từng vừa để từng ăn cứ từng vừa là bao lâu quân sàn cầm phong từ sang ba để luôn ai hay cầm mấy trăm một tiền lâu của thiên sao mà đang si ở từ ở các bác chỉ mới có đây bàn tay nặng các bác cứ có chỉ nặng các bác thật bạc cọc hay khi nhom cơ nổ ti ho mới tới thổ sơn nào bác nhom tuôn tại bọc ôn chưa được chết yol khơi nhàng na hay ở việc mình yol khơi nhàng na nhom đứng đây nhom tham lâu quân sàn đặt nom rồi ngay nó có cái thà thôi được rừng chân chẳng nè rừng chân chẳng rồi rất ngay có cầm riêng bảy mươi hai sát với cái ti ho thà bởi xin chia ra mà hai sát mình thưa tam quát bắt thua ôm chia bọt mai sát tiền ơ mùi bị tiền dân tử chân hát chia bọt
ព្រះមហាក្សត្របតែងតែព្រួយបារម្ភពីប្រជាពលរដ្ឋអីចឹងតែគាត់តែធ្វើតាមលោកហ៊ុនសែនហ្នឹងអញ្ចឹងហើយរឿងចិនហើយហ៊ុនសែនមិនខុសគ្នាទេណាគាត់ថាហ៊ុនសែនដឹកនាំរដ្ឋថ្ងៃនេះគឺយករឿងហុងកុងយកមកធ្វើតាមគឺគម្រាមគ្រប់សពបែបយ៉ាងអស់យកស្ដេចដើម្បីមកគម្រាមឲ្យធ្វើតាមបើមិនទេមិនធ្វើតាមជាពលរដ្ឋខ្មែរត្រូវស្លាប់ហ៊ុនសែនសាងអំពើបាបកម្មច្រើនពេក អញ្ចឹងហ៊ុនសែនតែងតែរកកលល្បិចកិច្ចកលដើម្បីយកកំហុសនោះទៅលាក់បន្ទុកទៅលើលោកប្រធានសំរងស៊ីហើយអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនជនរួមជាតិខ្មែរគឺរឿងហ៊ុនសែនគឺធ្វើរឿងដែលដែរទេអត់មានរឿងអីក្រៅពីគម្រាមសម្លាប់រំលាយទេក្រៅពីរំលាយសម្លាប់គម្រាមនឹងគឺគ្មានអ្វីរីកចម្រើនទេគឺរីកក្រុមការដឹកនាំរបស់គាត់រីកចម្រើនទៅខាងសម្លាប់រំលាយធ្វើបាបប្រជាពលរដ្ឋតែប៉ុណ្្នឹងឯងអញ្ចឹងហើយបងប្អូ
bơ sân chi jeung man thua ka phlas bdo lok hun sae neu knong anat 2023 khang mok ni vichea varot ning vetania tuk phnaek bat bong ka ngie thua hai vichea varot ning rong tuk hai knong prateh kampuchea khnyom tha bơ sân chi jeung man thua ka phlas bdo lok hun sae cheng te jeung ning khlai chea prateh ti 2 doy chea prateh kampuchea krom chak chea man khan te hai khnyom chang oy bong boun jeung thai ni keu chea thai ti 29 hai jeung ចុះ ឈ្មោះ តាំង ពី ថ្ងៃ ទី 20 ខែ 10 ឥឡូវ យើង បាន 9 ថ្ងៃ ហើយ យើង បន្តទៅ ចុះ ឈ្មោះ ទាំង អស់ គ្នា ហើយ បន្ត ពិនិត្យ បញ្ជី ឈ្មោះ ឲ្យ ច្បាស់ លាស់ ដើម្បី បដូរ លោក ហ៊ុន សែន មាន តែ ការ បោះ ឆ្នោត ទេ យើង នឹង បដូរ លោក ហ៊ុន សែន ឲ្យ តទៅ បាន អញ្ចឹង ហើយ បងប្អូន គួរ តែ ពិចារណា និង គិត មែន តែន ក្នុង ការ ដឹកនាំ 40 ឆ្នាំ ប្លាយ យើង វេទនា យើង រង ទុក យើង បាត់ បង់ អ្វី ខ្លះ និង យើង ត្រូវ គិត ថា យើង រក អ្នក ដឹកនាំ ល្អ ដែល គិត គូរ ពី ប្រយោជន៍ ជាតិ ដែល គិត គូរ ពី ប្រយោជន៍ ប្រជា ពលរដ្ឋ ដែល ស្រឡាញ់ lật thích chia tập tay chứng miền tây dương từng học nghĩa ruộng đại nghĩa đầm bay phật đồ lục quân sai lại bán nơi non nam kỳ quan mà tay khang một cây trà sống học phần bạn học trang đó sai sầm rạp cả học tiêu nghĩa nâng mình chạy bằng thêm tới cuộc mai bằng con kịp rạp mai nâng thì chẳng phải đi bạn chỉ cần tập tốt và sống cùng chơi lục tiêu sai nghĩa là vậy bằng thêm tới nâng cao lực lượng học viện mình dừng hàng đám của đôi chia nhà vậy sống học tiêu nghĩa tới cuộc mai bằng con kịp rạp mai nâng thì sống cùng chơi នៅឡើយហ៊ុនសែននឹងមិនមែនយ៉ាងណាដែលទាញឲ្យហ៊ុនសែននឹងអាធ្លាក់នៅរក់ឬធ្លាក់អំពីឆាកនយោបាយបានទេគឺមានតែហ៊ុនសែននឹងឯងដែលទាញខ្លួនឯងឲ្យធ្លាក់នៅរក់ហើយអាចសម្រេចតែខ្លួនឯងឲ្យធ្លាក់អំពីឆាកនយោបាយហើយបងប្អូនដែលគ្រប់គ្រងនៅរបបហ៊ុនសែននឹងយើងបានឃើញអំពើអាក្រក់របស់ហ៊ុនសែនទាំងអស់គ្នាហើយតែយើងពេញចិត្ត នឹងគ្រប់គ្រងនៅរបបនេះតទៅទៀតទេយើងឆ្លួរជួនយើងហើយនឹងហ៊ុនសែនមិនត្រឹមតែទាញវិជ្ជាពលរដ្ឋឲ្យធ្លាក់នៅរក់តាមគាត់ទេគាត់ទាញដល់ព្រះសង្ឃដែលជាតំណាងរបស់សាសនាពុទ្ធនេះឲ្យធ្លាក់នៅរក់តាមគាត់ដែរដូច្នេះហើយខ្ញុំអាចមិនគិតបានទីចែកអំណោយឥឡូវយើងនឹងចង់សួរវិជ្ជាពលរដ្ឋថាយើងត្រូវការមានតំណែងដែលចែកអំណោយ ឬក៏ចូលតាមរបៀបដែលចែកការងារបាទហ៊ុនសែនចែកអំណោយ5ឆ្នាំចែកម្ដងតែការធ្វើបាទរាជមុនដល់មុខរាជរដ្ឋនឹងគឺធ្វើរួចហើយបាទចែកអំណោយមួយដងធ្វើអំពើបាបនៅលើរាជរដ្ឋរួចហើយនឹងជាឲ្យអស់បាទតែយើងពេញចិត្តនៅអាគង្វើដែលគេធ្វើមកលៀងរួចហើយនឹងយើងពេញចិត្តដែរទេបាទអញ្ចឹងខ្ញុំអាចសាប់លឺពាក្យខ្លះៗដែរថា បើយើងមិនយកគេនឹងអាទិបាទយើងអញ្ចឹងដើម្បីគេផុតនៅការទិបាទនេះអញ្ចឹងគេចែកយើងយើងយកចុះតែកុំភ្លេចគោលដៅរបស់យើងថាយើងត្រូវតែអាការពារពីជាតិកម្ពុជាយើងហ៊ុនសែនមានអមតៈទេអាជាតិយើងឯនេះទេដល់យើងត្រូវគិតគូរបាទហើយរួលជាសម្ដីដែលហ៊ុនសែនចង់បញ្ចប់លោកប្រធានសំលេងទីចែកពិភាក្សានយោបាយនឹង ហ៊ុនសែនចង់និយាយអីទៅយើងកុំទៅខ្វល់ពីព្រោះបុគ្គលហ៊ុនសែននឹងវាជាបុគ្គលប្រិយស័យហ្នឹងហើយពាលីអាវ៉ាសែបាទគាត់ចង់និយាយអីទៅបើយើងទៅខ្វល់ជាមួយពាក្យសម្ដីរបស់ជនពាលីអាវ៉ាសែនឹងមានន័យថាយើងពេញចិត្តពាក្យនៅរកតាមហ៊ុនសែននឹងហើយដូច្នេះហើយយើងត្រូវគិតអំពីបញ្ហាជាតិយើងជាធំ យើងត្រូវគិតអំពីបញ្ហាកូនចៅយើងចំនួនក្រោយជាធំមិនត្រូវយកចិត្តទុកដាក់មកលើបុគ្គលគេលាអាវ៉ាសែនឹងទេប
không cần chút anh cần chút mấy anh đó ngày nhưng không cần chút thì mới cần giờ khỏi tiền khỏi cái lìa làm bây à ba à nó có thể riêng ai viện à cà ri cầm ran làm bây à lược của thiệt tiền mình luôn bao nhiêu ai ai giờ xong tiền mình luôn rồi sắp ngày nữa thiệt tiền mình luôn bao nhiêu tiền đã chạy cho cái tiền cào nữa sai phép để làm bảo vệ thì mới một bây giờ nó cứ việc on lên tiền nó hay dùng trong sala tiệt giờ mà lúc qua giờ nữa à ở việc pin lên tiệt giờ mà lúc đây kia ba nữa những câu mình sắp chân tiền lia đã sắp cái này chân tiền lia phần tay này như vậy trong này ai trong cái kia tê lê tê la ca tê lê mà cái trong kia nhà mất ai đòi cho họ cái quân lia cho nhưng không được phải bạn nhưng à cứ thì họ được giải luôn à chỉ không bạn như vậy người ta trong coi những cái xong mà họ kêu nhiều đòn bằng con chân thực tiệt thì có đều sẽ hạ chiết đều miễn chất sơ lanh rứ sơ nó mê ta án ất và tế chiết riêng đều cũng đề kiện cho nên bạn và sân kia miễn chất trong chương ba phẩm tập yêu mến tôm ngớp nâng à tôm ngớp ngọc nia đầm bay tôm bình chấp chân kia lia và xe này hai bạn lực năm thì còn một thay bay thăng một người bạn tôm một quân ba xong ọc quân trăn lục xin sở đây hãy chia kết to này xong quân chơi bằng sở đây cơm rái នឹងវិញបន្ថែមទៅនឹងការលើកឡើងរបស់យើងខ្ញុំយើងពីខាងដើមក៏ដូចជាមានអ្វីត្រូវតែពំពេញនេះក៏ទុកមកបងប្អូនជារបស់ខ្មែរនៅក្នុងកិច្ចការងារយើងអ្វីបន្ថែមទៀតក៏សូមជួយបងស្រីបាទខ្ញុំសូមឬអត់បាទលើបងជួយលើកឲ្យលើកឲ្យ យើងត្រូវតែការស្រឡាញ់គ្នាយើងត្រូវតែធ្វើដោយប្រទេសសន្ធិដើម្បីទៀមទានៅសត្វរីភាពជួនចំណងកូនចំណងចៅយើងក្រោយកុំអោយគាត់នៅមានការចង្អៀតចង្អល់អត់មានទីជំរកអត់មានសិទ្ធិរបៀបនេះជាងហើយយើងត្រូវតែជឿរើសតើស្រឡាញ់ឆ្នោតបើស្នាយើងបងប្អូនយើងទាំងអស់គ្នាមិនព្រមស្ដីខ្វាក់យើងមកចំណាយពេលវេលាទៅចោះឈ្មោះបោះឆ្នោតហើយយើងមកបញ្ជាក់ពីខ្លួនឯងជាខ្មែរគេសេចក្ដីខ្មែរ ហើយជាពួកប្រជាជនហ្នឹងបើហ៊ុនសែនជាប់ជានាយករដ្ឋមន្ត្រីទៀតប្រហែលជាយើងជាមានការរំបាកយ៉ាងខ្លាំងហើយជាងនេះទៅជាប្អូនកញ្ញាមិញថាយើងបើយើងទទួលជាបំណងរបស់ហ៊ុនសែនក្នុងរយៈពេល5ឆ្នាំហ៊ុនសែនចែកបំណងអន្តរជាតិទេបងប្អូនជាពលរដ្ឋយើងត្រូវជឿជាក់ដល់កលែងចែកបំណងម្ដងហ្នឹងដើម្បីលើកទឹកចិត្តបងប្អូនជាពលរដ្ឋយើងថាគាត់នឹងជាអ្នកចិត្តល្អជាអ្នកស្មោះសរជាមួយប្រជាពលរដ្ឋ បើតាមការពិតនោះកំណត់ខួរក្បាលគាត់មិនមានជាចិត្តស្មោះសរចំពោះប្រជាពលរដ្ឋជាងទេគឺថាកំណត់ពុករលួយពេលប្រជាពលរដ្ឋអត់ឃ្លានពេលប្រជាពលរដ្ឋទឹកខ្មែកស្រែកទៅហើយលោកហ៊ុនសែនគាត់អត់យកផ្នែកមើលទេអត់យកបច្ចៈស្ដាប់ទេគាត់រឿងតែគឺតែពីរឿងបន្តខ្លួនរបស់តកូលហ៊ុនគឺតែរឿងសង្គមរបស់គាត់ហើយជាហ៊ុនសែននេះគឺគាត់មនុស្សអន្លាក់អត់អាញ់ កັບចង់កលាស់ចំណាកលៀវចំណាក៏បានដែរប៉ុន្តែមនុស្សយើងទេមនុស្សយើងណាស់គាត់លាក់អត់ចាំងនេះគ្នាប៉ុន្តែអន្លាក់គេអន្លាក់មានប្រយោជន៍អន្លាក់គេអន្លាក់ប្រជាធិបតេយ្យដូចជាលោកហ៊ុនសែនអន្លាក់អត់ចាអឹងអន្លាក់លោកប្រទេសជាតិអន្លាក់កកខខើកំនិតពុករលួយមិនមានជាអន្លាក់ប្រជាធិបតេយ្យដូចជាប្រជាពលរដ្ឋគិតទេណាបងប្អូនណាខ្ញុំសូមផ្ដាំផ្ញើប៉ុណ្្នឹងចាំរួចច្បាស់ យើងកំស្ដាយពេលវេលាយើងគិតដល់ហើយគ្មាននៅប្រមាណទេនៅមិនដល់ស្គីនោះតែជាង30ថ្ងៃទេយើងនឹងដល់ពេលវេលាបោះឆ្នោតជិតរឹសនយោបាយរដ្ឋមន្ត្រីដើម្បីតម្លាក់មនុស្សអន្លាក់អត់ឆ្អឹងអន្លាក់ទុករលួយអន្លាក់គ្រប់គ្រងតែសញ្ជាតិគេមិនមានទុកប្រជាពលរដ្ឋយើងជាដែនដីខ្មែររបស់ខ្លួនទេអញ្ចឹងហើយយើងធ្វើអ្វីយើងតតែសកលខ្លួនយើងជាចញ្ជាតិខ្មែរយើងសកលទឹកដីរបស់យើងជាខ្មែរគឺថាទឹកដីប្រទេសជាតិគឺថាទ
ទេលោកហ៊ុនសែនគ្រាន់តែគេលើកត្រតបងឲ្យជួយជែកនីយោរដ្ឋមន្ត្រីឲ្យមើលការខុសត្រូវជួយរកដំណោះស្រាយជូនប្រជាពលរដ្ឋដល់ផ្ទុយទៅវិញលោកហ៊ុនសែនអត់មានយកចំណឿចិត្តយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋទេគិតមានតែអំពើខុសខើពុកលួយគិតច្រឡាក់ប្រជាពលរដ្ឋយើងខ្ញុំចង្ហៀនទី2គឺថាខ្ញុំដឹកគេថាហ៊ុនសែនចាប់ថ្ងៃគិតចង់កាន់មិនណាច់មកសារទៀតនេះគិតចង់ច្រឡាក់ប្រជាពលរដ្ឋយើងឲ្យអស់ដើម្បីយកទឹកដីនឹងជូនឲ្យយួន
មុំពីគាត់នោករមណានិគមរបស់យើងចឹងហើយខ្ញុំថាអញ្ញាតហ៊ុនសែនគឺអញ្ញាតពុករលួយអញ្ញាតក៏ខ្មៅណាអញ្ញាតគាត់អត់មានអញ្ញាតល្អទេមិនមានអញ្ញាតប្រជាធិបតេយ្យទេបងប្អូនអញ្ចឹងហើយយើងត្រូវជឿឬពាណិយុរដ្ឋប្រៃថ្មីធ្វើជាឆ្នាំអោយមួយរឹងប៉ឹងយើងដើម្បីយើងចាក់ចង្វាក់យើងកាន់តែចប់ធ្វើជាដំឡប់មនុស្សរបស់ប្រជាប្រដ្ឋយើងទាំងអស់គ្នាយើងកំទុកមនុស្សក៏ក្រខខខើធ្វើជាមនុស្សការពារកំណត់ប្រទេសជាតិខ្មែរគឺថាមិនបានទេអញ្ចឹងហើយខ្ញុំចុំអង្វាក៏សូមអំពាវនាវបងប្អូនទេសចិនទាំងអស់គ្នាយើងត្រូវតែយើងស្រឡាញ់ខ្លួនយើងត្រូវតែការពារនៅទុនធានការពារនៅកិត្តិយសរបស់ជាតិខ្មែរយើងត្រូវការពារដែនដីរបស់ខ្លួនកុំអោយគេជិះគេសក់គេមកបំផ្លាញអំពីនៅសិទ្ធិរឿងរបស់ខ្មែរយើងគឺថាជានាងខ្ញុំជាខ្មែរកម្ពុជាក្រមមានរូបប៉ុន្តែខ្ញុំមានការជីចាក់ដូចជាបងប្អូនដូចខ្ញុំអំពីខ្ញុំជាឈាមខ្មែរខ្ញុំជាសញ្ជាតិខ្មែរចា៎នឹងហើយខ្ញុំសូមអរគុណមានតែប៉ុណ្្នឹងទេតាមគ្នាបងប្អូនទាំងអស់គ្នាបាទអរគុណច្រើនវាខ្ញុំយើងទាំងខ្ញុំយើងតែ៣រូបដែលបានចំណាយពេលវេលាដល់មានតម្លៃចូលរួមក្នុងកម្មវិធីពិភាក្សាគ្នា